Hello and very good afternoon to everyone. Welcome to our 7th online conversations or workshops for ACE workers and the professionals in the field of education. My name is Shahid Karim, and I'm a postdoctoral fellow in the education at the Education University of Hong Kong. As you know, to facilitate our communication with you, we will be seeking help from our two team members from Cambodia. One of them is Mr. Sok Sokom, Chief of Planning and Research, Early Childhood Education Department, Ministry of Education, Youth and Sport. And our second support and team member is Ms. Neek, EC Coordinator, Faculty of Education, the Royal University of Phnom Penh, Cambodia. ជំរាបសួរអស់លោកស្រីទាំងអស់គ្នាហើយសូមស្វាគមន៍មកកាន់សិក្ខាសាលាតាមរយៈ online ដែលជាសេរីសិក្ខាសាលារបស់យើងដែលរៀបចំដោយសាកលវិទ្យាល័យហុងកុងដែលមានជាលក្ខណៈសហប្រតិបត្តិការជាមួយនឹងសាកលវិទ្យាល័យភូមិន្ទភ្នំពេញហើយខ្ញុំសូមណែនាំក្រុមការងារផងដែរដុកទ័រសាហិតគាត់គឺជានិស្សិតថ្នាក់ក្រោយឧត្តមសិក្សាដែលគាត់ជាបណ្ឌិតសិក្សាថ្នាក់នៅការអប់រំកុមារតូចហើយគាត់បានធ្វើការងារក្នុងគម្រោងមួយគឺជាគម្រោងការអប់រំកុមារតូចនៅក្នុងប្រទេសកម្ពុជាហើយសិក្ខាសាលានេះគឺសរុបស្រួលរបស់ខ្ញុំបកប្រែដោយខ្ញុំបាទសុខសុខុមខ្ញុំគឺជាមន្ត្រីនៃក្រសួងព្រំប្រជជននិងកីឡាហើយសហការនៅក្នុងសិក្ខាការរៀបចំសិក្ខាសាលានេះហើយយើងមានកញ្ញាលេងលៀងងិចគាត់គឺជាអ្នកសម្របសម្រួលកម្មវិធីអប់រំកុមារតូចនៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញគាត់គឺជាអ្នកសម្របសម្រួលក្នុងការរៀបចំសិក្ខាសាលានេះផងដែរបាទ Thank you, Sokom. You're welcome. So today what we are presenting to you through the online workshop, this is under the project Cambodia Early Childhood Education Project. សិក្ខាសាលាដែលយើងរៀបចំជូនអស់លោកស្រីនៅពេលនេះគឺជាសិក្ខាសាលាស្ថិតនៅក្នុងគម្រោងគាំទ្រការអប់រំកុមារតូចនៅក្នុងប្រទេសកម្ពុជា So the main purpose of these workshops, online workshops and talks is to share the knowledge and experiences with you who are working in education in general and the early childhood education in particular in Cambodia. គោលបំណងដែលយើងរៀបចំសិក្ខាសាលានេះជូនអស់លោកស្រីគឺក្នុងបំណងចែករំលែកនៅចំណេះដឹងនិងព័ត៌មានផ្សេងៗអំពីការអប់រំកុមារតូចឬអំពីការសិក្សាស្រាវជ្រាវនៅក្នុងរបាយការណ៍ផ្សេងៗដែលពាក់ព័ន្ធនឹងការអប់រំកុមារតូចនៅក្នុងប្រទេសកម្ពុជា Let me introduce our today's speaker, Dr. Xinyun Hu Annie. ខ្ញុំសូមណែនាំវាគ្មិននៃអង្គសិក្ខាសាលារបស់យើងនាថ្ងៃនេះគឺលោកស្រីបណ្ឌិត Xinyun Hu Annie. Dr. Annie is an assistant professor in the Department of Early Childhood Education at the Education University of Hong Kong. លោកស្រី Dr. Annie គាត់គឺជាសាស្ត្រាចារ្យជំនួយនៅក្នុងនាយកដ្ឋានអប់រំកុមារតូចនៃសាកលវិទ្យាល័យហុងកុង She earned her doctorate of education degree from the University of Hong Kong. លោកស្រីបណ្ឌិតគឺគាត់បានទទួលសញ្ញាបត្របណ្ឌិតនៅក្នុងសាកលវិទ្យាល័យហុងកុងនេះតែម្ដងបាទ Dr. Annie's research focuses on new technologies in education. ហើយការសិក្សាស្រាវជ្រាវរបស់លោកស្រីគឺលោកស្រីបានសិក្សាស្រាវជ្រាវទៅលើផ្នែកបច្ចេកវិទ្យាថ្មីនៅក្នុងការអប់រំកុមារតូចនៅក្នុងទីក្រុងហុងកុង STEM in early years ហើយលោកស្រីអាននេះគឺការសិក្សារបស់គាត់គឺផ្សារភ្ជាប់ទៅជាមួយនឹងការអប់រំតាមរយៈ STEM នៅក្នុងឆ្នាំដំបូងនៃជីវិតរបស់កុមារ Her research also focuses on digital play in future classroom and teacher professional development. ហើយការសិក្សាស្រាវជ្រាវរបស់លោកស្រីគឺផ្ដោតទៅលើល្បែងលេងរបៀបជា digital នៅក្នុងបច្ចេកទេសនៃការបង្រៀនរបស់អ្នកគ្រូនៅកម្រិតកុមារតូច Dr. Annie has won several internal and external research awards and has published her research and scholarly work extensively in international journals.
ហើយលោកស្រីដុកទ័រក៏បានបញ្ចេញរបាយការណ៍របស់លោកស្រីទៅតាមរយៈ journal ក្នុងប្រទេសហើយនិង journal ក្រៅប្រទេសហើយការរបាយការណ៍របស់លោកស្រីក៏បានផ្សព្វផ្សាយជាលក្ខណៈសកលផងដែរបាទ So without further ado, please join me welcoming Dr. Annie. Dr. Annie, the floor is yours. ចឹងកុំឲ្យខាតពេលយូរខ្ញុំបាទសូមអញ្ជើញលោកស្រីបណ្ឌិតដើម្បីធ្វើបទបង្ហាញបាទសូមគោរពអញ្ជើញបាទ Right, thank you much. It's my honor to stay here and share my research and personal interest. ថ្ងៃនេះគឺខ្ញុំមានសេចក្តីរាយមែនទែនដែលមានកិត្តិយសដើម្បីធ្វើបទបង្ហាញជូនលោកស្រីនៅរបាយការណ៍សិក្សាស្រាវជ្រាវរបស់ខ្ញុំបាទ Yeah, I'm so happy that we have a translator. And the first time I remember I had a class with Cambodian colleagues at the moment. We don't have translator, so I need to type and also explain it. But now it's great. I think we can try this technology and work with people together. ថ្ងៃនេះគឺយើងមានក្តីរីករាយមែនតើដោយសារយើងមានអ្នកបកប្រែដោយសារការពីការបរៀនរបស់គាត់ការវិលឹកមុនជាមួយនឹងក្រុមនិស្សិតប្រទេសកម្ពុជាគឺអត់មានទេហើយថ្ងៃនេះគឺយើងបានធ្វើការហៅថាបច្ចុប្បន្នភាពឡើងមួយកម្រិតដោយសារយើងបានធ្វើការជាមួយនឹង technology ច្រើនអញ្ចឹងហើយយើងអាចនឹងមានសមត្ថភាពក្នុងការសិក្សាបន្ថែមទៅលើកិច្ចការអស់នេះបាទ Okay, so let's start the talk today. I'm happy then that when we talk about this topic, STEAM, and the people are trying to say how to spell it, STEAM, and this is STEAM with education. Probably you have noticed some with STEM. It's happening in some different papers, newspaper. And now today we added A here. So today we talk about the STEAM education in early years. That means children 3 to 6 years old, mainly in my project, and see how it's work with playful. ចឹងប្រធានបទរបស់យើងថ្ងៃនេះគឺយើងចាប់ផ្ដើមនៅពាក្យ STEAM ហើយលោកស្រីធ្លាប់បានឮកន្លងមកគឺយើងមានតែ STEM ទេប៉ុន្តែនៅពេលនេះគឺយើងថែមអក្សរ A នៅកណ្ដាលមួយទៀតគឺ STEAM ក្នុង education ហ្នឹងបានន័យថាការសិក្សាជាលក្ខណៈ STEAM នៅក្នុងការអប់រំស្ថិតនៅក្នុង early year បានន័យថាពីអាយុ3ទៅក្រោម6ឆ្នាំពី3ទៅ6ឆ្នាំដែលប្រធានបទរបស់យើងគឺពាក់ព័ន្ធនឹង STEAM នេះគឺវាផ្សារភ្ជាប់ទៅនឹងធ្វើយ៉ាងណាឲ្យការរៀនសូត្រនឹងរៀបចំជាលក្ខណៈលេងពេញលេញជាលក្ខណៈលេងរបៀប STEAM នឹងតែម្ដងបាទ Thank you, Sok. Can I call you Sok? Yes. Okay. Yeah, cool. Of course. All right, let's keep on. Okay, so let me just brief introduce me more after our general explanation. So I'm a assistant professor in Department of Early Childhood Education in Hong Kong, and I'm not only the researcher but also a teacher and also the parent. I have 2 boys. One now is 11 years old, another one is 6 years old. ចឹងអនុញ្ញាតសូមឲ្យខ្ញុំណែនាំអំពីខ្លួនឯងបន្ថែមទៀតដោយសារមុនហ្នឹងគឺយើងមានការណែនាំជាលក្ខណៈទូទៅខ្ញុំឈ្មោះស៊ូស៊ីយុនអានីហ្នឹងគឺជាជំនួយការសាស្ត្រាចារ្យនៅក្នុងសាកលវិទ្យាល័យហុងកុងហើយការចំណាប់អារម្មណ៍របស់ខ្ញុំនៅក្នុងការសិក្សាស្រាវជ្រាវគឺយើងដោតទៅលើការសិក្សាស្រាវជ្រាវនៅក្នុងបច្ចេកវិទ្យាដែលជាលក្ខណៈ digital នៅក្នុងកម្រិតការអប់រំកុមារតូចហើយខ្ញុំក៏ជាអ្នកសិក្សាស្រាវជ្រាវផ្នែកគរុកោសល្យក្នុងការលេងផងដែរហើយផ្សារភ្ជាប់ហ្នឹងគឺមានជាប្រធានបទដែលជាលក្ខណៈ STEAM ក្នុង education ដែរហើយជាលក្ខណៈតខ្លួនរបស់ខ្ញុំគឺខ្ញុំគឺជាអ្នកសិក្សាស្រាវជ្រាវរៀនសូត្រក្នុងផ្នែកតបតែងលម្អហើយក៏ខ្ញុំគឺជាពុកម្ដាយដែលមានកូន2នាក់ផងដែរម្នាក់គឺ11ឆ្នាំមួយទៀតគឺអាយុប្រហែលជា6ឆ្នាំហើយជាធម្មតាគឺ
ធម្មជាតិគឺជាអ្នកស្រឡាញ់គ្រប់ស្រឡាញ់អ្នកទាំងអស់គ្នាបាទ Okay. Thank you. I would like to say for the past decades, I really think about how to support children learn and observe how they learn during the process. ហើយខ្ញុំបានចាប់អារម្មណ៍មែនតើទៅលើទស្សវត្សកន្លងទៅគឺយើងនិយាយអំពីការថែកូនឬក៏ការដែលជួយឲ្យកូននឹងមានលក្ខណៈកុមារតូចរបស់យើងមានលក្ខណៈរៀនសូត្រអញ្ចឹងតើការគ្រប់គ្រងក្នុងការលក្ខណៈរៀនសូត្ររបស់កុមារតូចនៅក្នុងទស្សវត្សថ្មីនេះមានលក្ខណៈដូចម្តេចដែរបាទ Yep. So today when we talk about the STEAM in early years, then I will give you a brief introduction about the STEAM education. In current stage, then we find that there is increasing needs in early childhood, that means in kindergarten, the more and more kind of interest for using the technology, science, engineering, and mathematics in the school settings. អញ្ចឹងអនុញ្ញាតឲ្យខ្ញុំជម្រាបលោកស្រីបន្ថែមអំពីពាក្យ STEAM នៅក្នុងការអប់រំកុមារតូចគឺវាមានការបង្កើតឡើងនៅតម្រូវការនៅក្នុងការអប់រំកុមារតូចសម្រាប់ផ្ដល់ឲ្យកុមារតូចនៅក្នុងការអប់រំបច្ចុប្បន្នដែលបន្ថែមពីលើនឹងទៀតគឺវាមានជាលក្ខណៈវិទ្យាសាស្ត្រជាលក្ខណៈបច្ចេកវិទ្យាជាលក្ខណៈវិស្វកម្មនិងផ្សារភ្ជាប់ទៅជាមួយនឹងគណិតវិទ្យានៅក្នុងសាលារៀនគឺយើងត្រូវគេថាមានការបំពេញបន្ថែមនៅមុខវិជ្ជាទាំងអស់នោះដែលផ្សារភ្ជាប់ទៅជាមួយនឹងអ្វីដែលយើងមានស្រាប់ Yeah, and we find the STEM is originally from STEM, and later more and more arts are integrated in STEM education. So now it's called STEAM because art is kind of a way to help people to express themselves and let them show their knowledge and link with new knowledge. ចឹងពាក្យខាងលើដែលពាក់ព័ន្ធនឹងវិទ្យាសាស្ត្របច្ចេកវិទ្យាវិស្វកម្មហើយនិងគណិតវិទ្យាហ្នឹងគឺយើងឲ្យអក្សរកាត់ថាជាមុខវិជ្ជា STEM ក៏ប៉ុន្តែនៅក្នុងបរិយាកាសសម័យថ្មីនេះគឺយើងបានបន្ថែមនៅ A មួយទៀតនៅចំកណ្ដាលE និង M ហ្នឹងគឺជាអក្សរ A ហ្នឹងដែលតំណាងឲ្យ art នេះគឺជាសិល្បៈអញ្ចឹងនៅពេលដែលយើងនិយាយដល់ពាក្យ STEAM ហ្នឹងគឺបានន័យថាជាការចែករំលែកនៅមុខវិជ្ជា STEM ជាលក្ខណៈសិល្បៈដែលអាចអនុញ្ញាតឲ្យមនុស្សទូទៅហ្នឹងមានការចែករំលែកនៅចំណេះដឹងឬក៏ពាក់ព័ន្ធនឹងបញ្ចេញនៅគំនិតយោបល់ខ្លួនឯងទៅតាមរយៈសិល្បៈហ្នឹងដល់មនុស្សដទៃទៀតអញ្ចឹងបានគេបន្ថែម A នៅកន្លែងហ្នឹងមួយទៀតដែលឲ្យឈ្មោះថា STEAM តែម្ដងបាទ Yes, so that's a trend, but our teachers don't know how to integrate this multidiscipline, that means STEAM together, and how to support our children to learn. So that's the current question mark. How to do that? អញ្ចឹងនេះគឺជាគេហៅថាកម្មវិធីមួយដែលសម្រាប់ឲ្យគ្រូរបស់យើងបានស្វែងយល់ហើយបន្តទៅពេលនេះគឺយើងដឹងថារបៀបនៃការបង្រៀនតាមរយៈចម្រុះមុខវិជ្ជាដែលយើងឲ្យឈ្មោះថា STEAM ហ្នឹងដែលមានវិទ្យាសាស្ត្របច្ចេកវិទ្យាវិស្វកម្មគណិតវិទ្យាសិល្បៈហ្នឹងដែលចូលគ្នាទាំងអស់ហ្នឹងសម្រាប់គ្រូយើងគឺនៅមិនទាន់បានស្វែងយល់ឲ្យបានពិតប្រាកដនៅឡើយទេថាតើពីរបៀបដែលយើងអាចរៀននៅមុខវិជ្ជាទាំងអស់នេះបញ្ចូលគ្នាយ៉ាងណានោះបាទ Yes, so let's take a look at our children. Now it's 2023. After 20 years, currently the children in the kindergarten will go to the job market, will go to take their first job after university, suppose. So it takes 20 years. So, but how can we expect the society and the knowledge after 20 years? Can you imagine that?
ចឹងលោកស្រីអាចធ្វើការសមាសម័យបានទេនៅពេលដែលនៅក្នុងទសវត្សរ៍នេះគឺ2023ហើយនៅពេលដែលយើងបណ្ដុះបណ្ដាលកុមារតូចយើងទៅ20ឆ្នាំក្រោយពួកគេនឹងចូលទៅក្នុងសង្គមដើម្បីស្វែងរកការងារតើលោកស្រីអាចធ្វើការសមាសម័យបានដែរទេនៅពេលដែលក្នុងកំឡុង2043ហ្នឹង20ឆ្នាំក្រោយហ្នឹងតើស្ថានភាពសង្គមស្ថានភាពសេដ្ឋកិច្ចនិងស្ថានភាពអប់រំនៅក្នុងសម័យនោះតើវារីកចម្រើនដល់ត្រឹមប៉ុណ្ណាបាទ Yeah, so this is I create this framework to just expect what it looks like and help our future children. We think that children will be designer, they can create something, and they are explorer because they're interested in a lot of things. And also they can make, because they have little hands, can make a lot of different elements. And also the children, they will ask the innovator because they know something new. And they are a creator. They can create new knowledge and create new ideas and understand the new word. So another one is inventor. Also, they can try to create new products and use their toys and resources. អញ្ចឹងអ្នកគ្រូ GMB ខ្ញុំជួយបញ្យល់ផងបាទអញ្ចឹងយើងមើលនៅក្នុង diagram នេះគឺជាអ្វីដែលយើងអាចកំណត់រំពឹងទុកថាជំនាញកុមារដែលត្រូវការនៅក្នុង20ឆ្នាំក្រោយតើគាត់ជាខ្លាយទៅជាអ្វីគាត់អាចខ្លាយទៅជាអ្នក designer គាត់អាចខ្លាយទៅជាអ្នករុករកឬក៏គាត់អាចខ្លាយទៅជាអ្នកផលិតឬក៏អាចខ្លាយទៅជាអ្នកអន្តរាគមន៍ឬក៏អាចខ្លាយទៅជាអ្នកបង្កើតនៅគំនិតថ្មីឬក៏អាចខ្លាយទៅជាអ្នកបង្កើតនៅ product ថ្មីផងដែរអញ្ចឹងនេះហើយគឺជាអ្វីដែលយើងគិតទុកនៅក្នុង20ឆ្នាំក្រោយបាទ Yeah, because there's potential that our children will know new things what we don't know now, and also we need to motivate them, let them to be interested in learn new things and be curiosity to ask questions. ចឹងយើងត្រឡប់ទៅមើលកុមាររបស់យើងវិញនៅក្នុងឥឡូវនេះគឺគេមានសក្តានុពលដើម្បីព្យាយាមឲ្យមាននៅជំនាញថ្មីឬក៏គេប្រឹងរៀនប្រឹងសូត្ររកនៅគេហៅថាព័ត៌មានឬក៏និយាយទៅក្នុងខ្លួនកុមារគឺគេមានសក្តានុពលមកស្រេចតែម្ដងអញ្ចឹងហើយក្នុងនាមជាគ្រូបង្រៀនឬក៏ក្នុងនាមជាអ្នកអប់រំកុមារតូចនេះយើងគ្រាន់តែភ្ញូចឲ្យគាត់នឹងរៀនធ្វើការគេហៅថាលើកទឹកចិត្តគាត់ដើម្បីឲ្យព្យាយាមសាកល្បងបញ្ចេញឲ្យអស់សក្តានុពលរបស់គាត់ដើម្បីរៀนសូត្រនៅក្នុងសតវត្សទី1ប៉ុណ្ណោះបាទ Yeah, so that's a kind of framework back up our thinking. There were 4 C's in 21st century learning needs. For example, the critical thinking, communication skills, and the collaborative, and also the creativity, which is the 4 important components to illustrate how the future learning and how our future learner need to have some key skills. ចឹងយើងមើលទៅក្នុងហៅថាសមាសភាគនៃជំនាញតម្រូវការនៅក្នុងសតវត្សទី21របស់កុមារក៏ដូចជារបស់អ្នកសិក្សាទូទៅគឺយើងមានផ្ដោតទៅលើ 4C ទី1គឺផ្ដោតទៅលើ critical thinking នេះជាការគិតស៊ីជម្រៅជាក់លាក់ communication គឺផ្ដោតទៅលើការជំនាញនៃការទំនាក់ទំនងមួយច្បាស់លាស់ C ទី3ហ្នឹងគឺផ្ដោតទៅលើជំនាញនៃការធ្វើកិច្ចសហប្រតិបត្តិការឬក៏ការធ្វើការងារជាក្រុមហើយជំនាញចុងក្រោយ C ចុងក្រោយហ្នឹងគឺជាជំនាញនៃការប្រឌិតញៀនឬក៏ការបង្កើតថ្មីបាទ Yeah, just imagine that's what looks like for our future children. So let's move on other slides. Here is the sorry, just keep on. អញ្ចឹងយើងសូមឲ្យលោកស្រីធ្វើការសមាសម័យទៅថាតើជំនាញទាំង4ហ្នឹងវាអាចផ្សារភ្ជាប់ទៅជាមួយនឹងកូនសិស្សយើងរបៀបម៉េចនេះគឺជាslide បន្ទាប់ដែលផ្ដោតទៅលើការភ្ញូចទៅលើកិច្ចការអស់ហ្នឹងបាទ Okay, please. Yes, let's share my experience in Hong Kong. This is our kindergarten curriculum framework. So in our framework, then we have some 6 learning areas, which means physical fitness and health,
that means health, then people's health important. Another one is language. We have Chinese and English. ចឹងនេះដើម្បីឲ្យលោកស្រីស្វែងយល់កាន់តែស៊ីជម្រៅគឺខ្ញុំនឹងបង្ហាញអំពីកម្មវិធីសិក្សាក្របខ័ណ្ឌកម្មវិធីសិក្សានៅកម្រិតកុមារតូចនៅក្នុងទីក្រុងហុងកុងគឺយើងមានគេហៅថាតំបន់សិក្សាឬក៏គេហៅថាមុខវិជ្ជានៃការសិក្សាចំនួន6ទី1គឺផ្ដោតទៅលើការអភិវឌ្ឍរាងកាយនិងសុខភាពហើយទី2គឺផ្ដោតទៅលើភាសាហើយភាសានេះគឺយើងមានភាសាចិននិងភាសាអង់គ្លេសនៅជាមួយគ្នាតែម្ដង Yeah, the third one is 3 to 6 that probably will relate to our STEAM education. The first one is early child mathematics. You see where the M came from. We have STEAM here, S-T-E-A-M here. Now we already have M here. That means mathematics. ចឹងចំណុចទី3ពីទី4សំទោសពីទី3ដល់ទី6គឺផ្ដោតទៅលើប្រធានបទដែលយើងនឹងលើកឡើងថ្ងៃនេះគឺទី3ហ្នឹងគេផ្ដោតទៅលើការសិក្សាទៅលើបុរិយគណិតនៅកម្រិតកុមារតូចហើយយើងមើលឃើញថា M ដែលជាអក្សរផ្ដើមនៃ mathematics ហ្នឹងគឺជាអក្សរកាត់មួយនៅក្នុង STEAM ដែលយើងបានឃើញហើយថា STEAM ហ្នឹងវាចេញអំពីអក្សរ S T E A M បាទ So now let's have a look at the S and T. So before we called science technology area, but 5 years ago we upgrade these learning areas called nature and living, which encourage children to have more nature-based learning. But we can see STEM, S and T still here. Now it's still there. So we have S, T, and M already. ចឹងនៅក្នុងចំណុចទី4ហ្នឹងគឺផ្ដោតទៅលើអក្សរ S និងអក្សរ T បានន័យថាជាផ្ដោតទៅលើវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាហើយនៅក្នុងរយៈពេល5ឆ្នាំចុងក្រោយនេះគឺគាត់កម្មវិធីសិក្សាហ្នឹងគឺបានធ្វើបច្ចុប្បន្នភាពដែលយើងអត់ប្រើជាអក្សរ S និង T ពាក់ព័ន្ធនឹងវិទ្យាសាស្ត្រនិង technology ពេញលេញទេគឺយើងផ្សារភ្ជាប់វាទៅជាមួយនឹងធម្មជាតិនិងការរស់នៅដែលចំណុចarea ទី4ហ្នឹងគឺវាអាចផ្សារភ្ជាប់ទៅជាមួយនឹងវិទ្យាសាស្ត្រនិង technology ដែលនៅក្នុង STEAM ហ្នឹងគឺផ្ដើមចេញពីអក្សរ S និងអក្សរ T នេះហើយបាទ And let's take a look where is the A and E. Then here we have area names art and creativity. So actually in kindergarten we have a lot of hands-on activity, art activity related our curriculum. So the E, both E and A, you can see it's already in the 6 areas, so arts and creativity. ចឹងអក្សរនៅក្នុង learning ទី6ហ្នឹងគឺផ្ដោតទៅលើ art and creativity ហ្នឹងបានន័យថាផ្ដោតទៅលើសិល្បៈនិងការប្រឌិតញាណឬក៏ការបង្កើតថ្មីហ្នឹងភាគច្រើនគឺសកម្មភាពនៅក្នុង learning area ហ្នឹងគឺផ្ដោតទៅលើអក្សរ E បានន័យថាវិស្វកម្មហើយនិងសិល្បៈអញ្ចឹងយើងឃើញថាសកម្មភាពនៅក្នុងវិស្វកម្មសិល្បៈហ្នឹងគឺផ្ដោតទៅលើ art ហ្នឹងហើយនិងវិស្វកម្មហ្នឹងច្រើនហើយយើងឃើញថា learning area ទី6ហ្នឹងគឺវាចេញជាអក្សរ2ហ្នឹងតែម្ដង E និង A ហ្នឹងបាទ Yeah, and actually in a STEM activity, it happens in your community, in a classroom, and with your classmates and interact with teachers. So you can see the STEAM activity are mostly happening in a contextual, with communication with other peers. ហើយយើងឃើញថាសកម្មភាព STEAM ហ្នឹងគឺភាគច្រើនវាអាចកើតនៅក្នុងសហគមន៍កើតនៅក្នុងបរិបទនៅក្នុងសាលារៀននៅក្នុងគ្រួសារឬក៏អាចអនុវត្តជាលក្ខណៈក្រុមជាលក្ខណៈដៃគូអញ្ចឹងហើយបានយើងផ្ដោតទៅលើទី5ដែលជាការផ្ដោតលើការសិក្សាទៅលើខ្លួនឯងហើយនិងសង្គមបាទ Yes, so you can see exactly S, T, A, and exactly where here. Later we will talk more about E. It usually happens with A, but later we'll talk about its kind of
interesting learning areas, children likes it. But sometimes our kindergarten teacher don't know how to help children to prepare some hands-on activity, and also talk with the kids about how their potential to use the engineering thinking. ចឹងនៅក្នុង learning area ទាំង6យើងឃើញថាវាមានជាអក្សរ A S T A M តែភាគច្រើនអក្សរ E ហ្នឹងវាអាចផ្សារភ្ជាប់គ្នាជាមួយនឹង R តែម្ដងប៉ុន្តែនៅពេលនេះគឺយើងផ្សារភ្ជាប់នៅសកម្មភាពមួយចំនួនដែលពាក់ព័ន្ធនឹងអក្សរ E ហ្នឹងដែលយើងត្រូវរៀបចំជាលក្ខណៈគេថាសកម្មភាពនៃការរៀនសូត្រហ្នឹងឲ្យវាសមស្របទៅនឹងការបង្កើតជាវិស្វកម្មតែវារៀងពិបាកតិចគាត់ថាយើងនឹងព្យាយាមផ្ដោតទៅលើកិច្ចការងារហ្នឹងឲ្យបានហ្មត់ចត់បាទ Okay, so let's take a look the definition of STEAM. Then Nicola Yellen, who is our partner as well, and she noted that STEM is essential criterions. When you call it STEM, it should be linked with authentic learning experience. When you see there are a lot of activity, but when you call it STEM activity, then you think about you should have the authentic learning experience and also involve the real world experience to let children to build up their knowledge and skill and let them to engage in the learning. Slide នេះគឺបញ្ជាក់អំពីនិយមន័យនៃពាក្យ STEAM ហ្នឹងគឺYellen នេះគឺគាត់បានបញ្ជាក់ថាការសិក្សាតាមរយៈ STEAM ហ្នឹងគឺជាការសិក្សាដែលមានគេហៅថាជាលក្ខណៈចាំបាច់នៅក្នុងបទពិសោធន៍នៃ STEM ដែលយើងអាចជ្រាបការសិក្សារបៀបហ្នឹងទៅតាមរយៈគេហៅថាលក្ខណៈជាក់ស្ដែងក្នុងការរស់នៅរបស់អ្នកសិក្សាហ្នឹងគឺជាលក្ខណៈប្រចាំថ្ងៃតែម្ដងគឺផ្សារភ្ជាប់ទៅជាមួយនឹងតថភាពនៃពិភពលោកពិតតែម្ដងបាទ Yes, so we need to just connect it about the children should have the real life experience to let them have the problem solving scenarios. That means find something, need the children to think how to solve the problem and let them to design by using the technical skills and engineering skills and let them make it. So during the process, the children can discover and explore and understand how they have learned. ចឹងផ្សារភ្ជាប់ទៅជាមួយនឹងការរៀនសូត្រទៅតាមលក្ខណៈគេហៅថារូបិយឬលក្ខណៈពិតប្រាកដហ្នឹងវាធ្វើឲ្យកុមារតូចហ្នឹងអាចស្វែងយល់ពីពិភពលោកពិតតែម្ដងហើយគេនឹងអាចដោះស្រាយបញ្ហារបស់គេហ្នឹងជាលក្ខណៈជាប្រចាំថ្ងៃតែម្ដងហើយបន្ទាប់មកគេនឹងអាច design ឬក៏រៀបចំនៅគម្រោងការឬក៏ក្រុមការផ្សេងហើយគេនឹងអាចធ្វើការផលិតខ្លួនឯងផ្ទាល់តែម្ដងហើយផ្សារភ្ជាប់នឹងចំណុចហ្នឹងគឺវាធ្វើឲ្យកុមារហ្នឹងវាមានជំនាញក្នុងការរុករកហើយនឹងការស្វែងរកនៅអ្វីដែលគេចង់រៀនបាទ Yes, let's take a look at example how it looks like. Then we call STEAM is everywhere. It not happen just in the lab, university, or the middle school, but it happens everywhere, helping our daily life, including ourselves. So give you example. For example, we do our human body. We are the people. So we are one part of science called life science. ចឹងមុខវិជ្ជា STEAM នេះគឺវាកើតឡើងនៅគ្រប់កន្លែងគ្រប់ទីតំបន់ហើយនឹងជាពិសេសគឺរួមបញ្ចូលទាំងខ្លួនយើងម្នាក់ផងដែរអញ្ចឹងយើងមើលក្នុងរូបភាពនេះគឺធ្វើឲ្យយើងអាចសិក្សាអំពីជាលក្ខណៈរូបរាងកាយរបស់មនុស្សខ្លួនឯងបានព្រោះថាយើងគឺជាផ្នែកមួយនៃជីវិតផ្សារភ្ជាប់ជាមួយនឹងវិទ្យាសាស្ត្រផងដែរ Yeah, so you can see this is products. This is products to keep children's teeth. Around 5 to 6 or 7 years old, they are starting to find they're getting lost the teeth. So how to record them? That's a product for record the growth. So you can see there are some key information that means date. They need to record it when my first
the teas you find you lost your first teas. And then later, what's the name of that? It's upper teas or lower teas. Already have the directions and let them to identify the name of their teas. So you will see when you talk about the date and the record of their growth, you can see that's as mathematics. អញ្ចឹងនេះគឺជារូបភាពមួយដែលឲ្យកុមារសិក្សាអំពីគេហៅថាការវិវត្តនៃថ្មិញរបស់មនុស្សរបស់ខ្លួនហើយក៏អាចឲ្យគេនឹងធ្វើការកត់សម្គាល់ឬក៏ធ្វើបច្ចុប្បន្នភាពនៃការដុសថ្មិញរបស់គេដុសផងដែរហើយនឹងអាចឲ្យគេអាចមានដាក់ជាឈ្មោះជាថ្មិញលើឬក៏ថ្មិញក្រោមឬក៏នៅពេលដែលយើងកត់ត្រានៅថ្ងៃណាដែលថ្មិញនឹងដុសហ្នឹងគឺយើងអាចសិក្សាអំពីគណិតវិទ្យាព្រោះថ្ងៃការបរិច្ឆេទហ្នឹងគឺយើងកត់លេខចូលក្នុងហ្នឹងអញ្ចឹងហើយនេះគឺជាការសិក្សាតាមរយៈ STEAM ហ្នឹងគឺរួមបញ្ចូលគ្នាទាំងអស់ហ្នឹងគឺធ្វើឲ្យកុមារហ្នឹងអាចមានគេហៅថាការសិក្សាទៅលើរាងកាយខ្លួនឯងក៏ប៉ុន្តែផ្សារភ្ជាប់ជាមួយនឹងគណិតវិទ្យាផ្សារភ្ជាប់ទៅជាមួយនឹងឈ្មោះផ្សារភ្ជាប់ទៅជាមួយនឹងលក្ខណៈ STEAM ហ្នឹងទាំងអស់តែម្ដងបាទ Yeah, you see, so this is the STEAM learning situation because integrated the science, life science, why we change, why we lost our teeth. Some kids will cry, say, I don't want lost my teeth. And then the next step is how to record them. They have one or later they will have 2, 3. What's the difference? What's the difference? Why this one is bigger than another one? So they can see the change during their growth. ចឹងនៅពេលដែលគេសិក្សាអំពីវិវត្តនៃថ្មិញនេះគឺវាអាចផ្សារភ្ជាប់ទៅជាមួយនឹងជីវិតហើយនឹងផ្សារភ្ជាប់ទៅជាមួយនឹងវិទ្យាសាស្ត្រហើយគាត់បានលើកឧទាហរណ៍ថាហេតុអីបានថ្មិញទី1ដុសមកនោះវាធំជាងថ្មិញទី2ហេតុអីបានរូបរាងវាខុសគ្នាហេតុអីបានយើងមានថ្មិញបន្តបន្ទាប់លេខ1លេខ2លេខ3អញ្ចឹងហើយគឺវាជាគណិតវិទ្យាកន្លែងហ្នឹងអញ្ចឹងហើយពេលខ្លះគឺនៅពេលដែលថ្មិញនឹងដុសហើយថ្មិញនឹងទៅបាក់ទៅវិញហេតុអីក៏ត្រូវបាក់ទៅវិញពេលខ្លះក្មេងកុមារខ្លះគឺគេអត់ចង់បាត់បង់ថ្មិញគេទៅវិញទេអញ្ចឹងគេរៀនអំពីអារម្មណ៍អំពីគេហៅថាការចម្រុះនៅ STEAM នឹងតែម្ដងអញ្ចឹងនេះហើយគឺជាអ្វីដែលជាផលប្រយោជន៍នៃការបង្រៀនមុខវិជ្ជានេះបាទ Right. So you see, we have got science and the mathematics, that's number and also the directions. And later, when you have these products, we buy it. So you can see these products names, you have engineering skills, these places and there's products. There is a plastic cover to cover your teeth. So that's the engineering part to make it happen, make your thinking happen by using engineering skill and thinking. ចឹងយើងមានគេហៅថាថ្មិញទី1ទី2ទី3ជាលក្ខណៈគណិតវិទ្យាបន្ទាប់មកយើងមានជាផលិតផលដែលយើងរៀបចំជាការបង្កើតថ្មីដើម្បីកំណត់សម្គាល់ថាថ្មិញហ្នឹងហើយយើងពិភាក្សាថាតើយើងមានផលិតផលអីដែលអាចការពារថ្មិញយើងដូចជា plastic អីផ្សេងៗដើម្បីឲ្យក្មេងយើងគិតយើងឃើញថាអ្វីដែលផលិតឡើងហ្នឹងគឺវាអាចផ្សារភ្ជាប់ទៅជាមួយនឹងបច្ចេកវិទ្យាឬក៏ផ្សារភ្ជាប់ទៅជាមួយនឹងវិស្វកម្មតែម្ដងបាទ Yeah, when you're doing the artwork, when you do the A, some of tools you can ask the kids to draw it or to use other material to make their tools. អញ្ចឹងនៅពេលដែលយើងប្រើពាក្យអក្សរ A អ្នកគ្រូសានស្រីឡាសូមជួយបញ្យល់ផងនៅពេលដែលយើងប្រើអក្សរ A ដែលជាសិល្បៈហ្នឹងគឺយើងអាចឲ្យកុមារគាត់គូររូបថ្មិញរបស់គាត់ឬក៏អាចផ្ដល់ជាសម្ភារៈអីផ្សេងៗដើម្បីឲ្យកុមារហ្នឹងអាចផលិតឬក៏សូនជារូបថ្មិញអីផ្សេងៗអញ្ចឹងអាហ្នឹងហើយគឺជាការបញ្ចេញនៅស្នាដៃរបស់គាត់ដែលជាលក្ខណៈសិល្បៈតែម្ដងបាទ Yes, so just return what I told all of you that my lifelong kind of objective is to understand how to build up children's knowledge, how to support their learning. អញ្ចឹងនេះគឺជាអ្វីដែលគាត់ចង់សួរថាតើនៅពេលដែលយើងស្ដាប់នៅបទបង្ហាញរបស់គាត់អញ្ចឹងយើងអាចបញ្ចេញថាតើយើងអាច
ឲ្យកុមាររបស់យើងហ្នឹងទទួលបាននៅចំណេះដឹងតាមរបៀបណាតើយើងឲ្យគាត់ទទួលនៅចំណេះដឹងអ្វីអញ្ចឹងយើងជាសំណួរមួយដែលគាត់ចង់ផ្ញើលោកស្រីបាទ Yeah, because young children, especially from 3 to 6 years old, they are naturally curious of beings who consistently explore their environment. They want to learn. They want to ask something. They want to try, use their little hands. So this is a critical, important period that we can prepare young children to have foundation, STEM knowledge and skills. គាត់បញ្ជាក់ថានៅក្នុងកម្រិតកុមារតូចពីអាយុដល់6ឆ្នាំនេះក្រោមអាយុ6ឆ្នាំនេះវាជាគេហៅថាពេលវេលាមួយដែលពួកគេត្រូវការស្វែងយល់ចង់ចេះចង់ដឹងចង់ឃើញចង់ប៉ះពាល់ចង់សិក្សាស្រាវជ្រាវហើយពួកគេតែងតែសួរសំណួរទៅយើងជាប្រចាំអញ្ចឹងក្នុងនាមជាគ្រូបង្រៀនឬក៏ជាមនុស្សធំហ្នឹងតើយើងនឹងផ្ដល់ឱកាសឲ្យគាត់ឬក៏យើងផ្ដល់ជាលទ្ធភាពឲ្យគាត់របៀបណាដើម្បីឲ្យឆ្លើយតបទៅការចង់ចេះចង់ដឹងរបស់គាត់នោះបាទ Yes, so let's work on a kind of demonstration by use Google Earth. Let's try to think about how young children think and how young children, or you pretend to be young children, to think about why these people came from Hong Kong, where is Hong Kong, and how to go to Hong Kong, and how to link with Hong Kong experience. So there were plenty of questions in your mind to explore the world. ចឹងនេះគឺជាសកម្មភាពមួយដែលផ្ដោតទៅលើការស្វែងរក គ្រូយើងអាចសុំចូលរួមឆ្លើយពីបានណាគ្រូ ចាំតនអាននេះគ្រូតនអានកាត់នៅចំណុចនេះគឺផ្ដោតទៅលើការបង្រៀនតាមរយៈ Google Earth នេះហើយការបង្រៀនតាមរយៈ Google Earth នេះគឺយើងនឹងគិតមួយស្រេចថាតើកុមារនឹងអាចស្វែងរកទីក្រុងហុងកុងឃើញដែរតើទីក្រុងហុងកុងហ្នឹងនៅកន្លែងណាតើនៅពេលដែលយើងទៅដល់ទីក្រុងហុងកុងហ្នឹងតាមរបៀបណាអញ្ចឹងនេះគឺជាសកម្មភាពដែលយើងគិតទុកមួយដើម្បីអាចផ្ដល់នៅចំណេះដឹងកុមារតាមរយៈគេហៅថាសកម្មភាពស្វែងរកនៅក្នុង Google Earth នេះបាទ Yes, can you just let me know a little bit about Google Earth? Have you tried to use Google Earth? If you have this experience, can you just type 1? If you don't have, type 2. ចឹងគាត់បញ្ជាក់លោកស្រីដែរនៅពេលដែលលោកស្រីធ្លាប់យកសកម្មភាព Google Earth នេះទៅបង្រៀនឬក៏ធ្លាប់ស្វែងយល់ស្គាល់ Google Earth នេះទេបើសិនជាលោកស្រីស្គាល់គឺសូមវាយលេខ1ហើយបើសិនជាអត់ស្គាល់ទេសូមវាយលេខ2បាទ Yeah, it's cool. I have seen some of teachers you have already got the experience. Some of them don't have it. So that's good. Some of them you have, then you can share experience. If you don't have, you can try it on. ចឹងគាត់មើលឃើញនៅក្នុង chat box គឺមានអ្នកខ្លះវាយលេខ1អ្នកខ្លះអាចវាយលេខ2ហើយបើសិនជាលោកស្រីវាយលេខ1លោកស្រីអាចចែករំលែកនៅបទពិសោធន៍និងព័ត៌មានហើយបើសិនជាលោកស្រីវាយលេខ2លោកស្រីអាចស្វែងយល់និងស្ដាប់បន្តបាទ Yeah, so later I will share the link, but now I demonstrate how it looks like. I really recommend that people or the teachers can recommend and to guide children to take a look at this Google Earth. It looks like a toy, it looks like a globe, but actually it will tell you a lot of information, the STEAM information. អញ្ចឹង link Google Earth នេះវាជា link មួយដែលអាចលោកស្រីអាចរកឃើញនៅក្នុង Google យើងអាចវាយទៅ Google Earth ហើយគាត់ពីច្រើនគឺទាំងខ្ញុំទាំងអីគឺ Google Earth នេះគឺចាត់ទុកដូចជា toy អញ្ចឹងដូចជារបស់លេងអញ្ចឹងយើងអាចយកទៅបង្រៀនកុមារតូចដើម្បីគេអាចស្វែងរកនិងរករកនៅអ្វីដែលមាននៅក្នុងសកលលោកយើងនៅតាមរយៈ Google Earth នេះជាលក្ខណៈទីតាំងឬក៏ទីក្រុងអីផ្សេងៗយើងអាចរកតាមរយៈនឹងបានបាទ Yeah, so you see, when you type the Hong Kong, the university, the education university for Hong Kong, when you type the name,
then whatever the name, you know exactly the address or the country or the place, then you would directly, the Google Earth will show you the information. So you will see this is a 3D version of our university. That's satellite basis. So you can see our university is near the mountain, and also we have the harbor here. That's the places where I live now, and I talk with you now. លោកស្រីអាចវាយឧទាហរណ៍ចង់រកកន្លែងណាអញ្ចឹងលោកស្រីអាចវាយចូលទៅក្នុងកន្លែង search អញ្ចឹងទៅដូចជាគាត់អញ្ចឹងគាត់វាយមហាវិទ្យាល័យអប់រំនៅជាសាកលវិទ្យាល័យជាមហាវិទ្យាល័យមួយនៅក្នុងសាកលវិទ្យាល័យហុងកុងអញ្ចឹងវាចេញរូបភាពជា 3D ឲ្យយើងហើយយើងអាចមើលព័ត៌មានផ្សេងរូបភាពផ្សេងអំពីសាកលវិទ្យាល័យហុងកុងហ្នឹងតាមរយៈយើងឃើញក្នុងរូបភាពនេះហើយគាត់បង្ហាញខាងក្រោមវិញទៀតហ្នឹងគឺជាកន្លែងដែលគាត់រស់នៅហើយជាកន្លែងដែលគាត់កំពុងនិយាយជាមួយយើងហ្នឹងបាទ Yeah, so you see this is yellow man. The kids like it. The little kids, they like to throw and drag this little yellow man to where the place is highlighted in blue. That means there was some picture to let them know. ហើយយើងអាចទាញរូបមនុស្សហ្នឹងដូចជារូបមនុស្សជាលក្ខណៈកូនក្មេងមានពណ៌លឿងហ្នឹងយើងទាញយកទៅដាក់ណាអញ្ចឹងគឺគេនាំយើងហ្នឹងឲ្យទៅដល់កន្លែងហ្នឹងអញ្ចឹងគាត់ទាញមកទៅដាក់នៅកន្លែងសាកលវិទ្យាល័យហុងកុងមកអញ្ចឹងគឺដាក់លើផ្លូវណាមួយអញ្ចឹងទៅគេបង្ហាញយើងជារូបភាពជាលក្ខណៈផ្លូវហ្នឹងដូចអញ្ចឹងឯងបាទ So you see, this is exercise, a STEAM exercise, then we can help children to explore by themselves. So they will ask the question where we are now, and also use the language to describe what they have seen. So this is a barbecue. You can see this is barbecue. This is for university barbecue, and also there's a parking places, and you see this our university's logo, and there is a main street. And this is our kindergarten. I just dragged it and it show you with your expectation or sometimes it's a surprise. យើងអាចនាំកុមារតូចរបស់យើងនឹងធ្វើលំហាត់ទៅយើងអាចទាញមនុស្សលឿននឹងទៅដាក់កន្លែងណាមួយអញ្ចឹងទៅដូចជាគាត់ទាញទៅដាក់នៅលើផ្លូវមួយអាចឃើញជាកន្លែងសួនច្បារឃើញកន្លែងចតឡានឃើញជាឡានចតឡានហ្នឹងមានឡានដែលចតមាន logo សាកលវិទ្យាល័យហើយយើងអាចឲ្យកុមារហ្នឹងប្រើភាសាដើម្បីរៀបរាប់នៅរូបភាពដែលគេបានឃើញហើយរូបបញ្ជាទៀតហ្នឹងគឺជារូបនៅបញ្ជាខាងនោះមិញហ្នឹងគឺជាកន្លែង kindergarten ជាសាលាមត្តេយ្យនៅក្នុងជាប់ជាមួយនឹងសាកលវិទ្យាល័យហ្នឹងអញ្ចឹងយើងអាចប្រើជាភាសាឲ្យកុមារហ្នឹងប្រើភាសាដើម្បីឲ្យគាត់រៀបរាប់នៅរូបភាពដែលគាត់បានឃើញថាឃើញអីខ្លះអញ្ចឹងនៅក្នុងការរករករបស់គាត់នេះបាទ Yes, so you see, so that's the way you show this is a 3D version, and just now I send you this 2D version. That means you can see the pictures, you can use a picture to help you to understand the concept. Now it's a 3D version to help you to understand our environment, our city, and how our country looks like. ហើយយើងអាចទាញមកជារូប 3D រូបធំតិចតូចតិចដើម្បីយើងអាចព្យាយាមបញ្យល់ជាលក្ខណៈទូទៅជាទស្សនវិជ្ជាទូទៅរបស់ទីកន្លែងដែលយើងកំពុងនៅអញ្ចឹងណាបាទ Yeah, so that will help our student to have a global view to understand where I am, who I am. នេះគឺជាកម្មវិធីមួយដែលជួយឲ្យកុមារបានស្វែងយល់ថាពួកគេកំពុងរស់នៅកន្លែងណាហើយពួកគេជាអ្វីអញ្ចឹងជួយឲ្យកុមារអាចស្វែងយល់ជាលក្ខណៈជាសកលតែម្ដងបាទ Yeah, so when you type Cambodia, you will see there will already have some landmarks. And also you can type your country to see where you are. That's what I study. Where are you now? And see how it looks like. That's your country. And who want to type your city? Then I will try your city. I know you came from different places. Who can try to type your city? Let me try. In what any language is fine. នេះគឺជាការរករបស់គាត់ពីប្រទេសកម្ពុជាហើយយើងគាត់បានវាយប្រទេសដាក់ Cambodia ទៅវាចេញរូបជាផែនទីរបស់យើងប៉ុណ្ណេះអញ្ចឹងនរណាអាច
ប្រាប់គាត់អំពីទីកន្លែងរបស់យើងបានដូចមានអ្នកខ្លះវាយ Royal University of Phnom Penh I've seen one. Okay. Very quick one. Real University. Okay. Wow, the city. I can see it clearly now. Wow. មានអ្នកវាយសាកលវិទ្យាល័យភូមិន្ទភ្នំពេញហើយគាត់បានវាយចូលទៅឃើញជារូបភាពជាលក្ខណៈ 3D បែបនេះបាទ It's nice university. You see that's a city view and the children and the teacher and people you can visit anywhere you want. I just do a very quick street view to see how it looks like. អញ្ចឹងយើងអាចឲ្យកុមារនឹងបានស្វែងយល់បានមើលឃើញបន្ថែមយើងអាចទាញលឿនរូបភាពមនុស្សហ្នឹងមកដាក់នៅលើផ្លូវអញ្ចឹងទៅយើងអាចឲ្យកុមារហ្នឹងអាចមើលឃើញពីទិដ្ឋភាពសាកលវិទ្យាល័យភូមិន្ទភ្នំពេញយើងបានបាទ So let's have a look at the STEM questions. The STEM questions, what are they? You can see the children will ask, what are they? They are trees, they're far away, or what kind of environment we have, then why the cars we're parking here, and a lot of the pipes they can see. You see there was a interesting STEM question related to science. Usually is what they are, why, and see the mathematics. You will see the distance, directions, big and small, far and near. ចឹងនៅពេលដែលយើងបង្ហាញរូបភាពហ្នឹងគឺកុមារនឹងដោតជាសំណួរជាលក្ខណៈ STEM ហើយអញ្ចឹងគេនឹងសួរថារូបភាពនោះជារូបអ្វីហេតុអីបានឡានចតកន្លែងហ្នឹងហេតុអីពីចង្ងាយពីគាត់ឈរឬរូបភាពឈរហ្នឹងទៅកន្លែងរូបភាពហ្នឹងចង្ងាយប៉ុន្មានអញ្ចឹងវាសំណួរចេញមកវាជាលក្ខណៈ STEM តែម្ដងបាទ Yeah, and also you can see shadows, right? You can see the shadow. This is a tree and this is the shadows and there was sound. So you will know there were some phenomena in our society and in the natural world. ចឹងអាចនឹងកុមារនឹងអាចសួរថាហេតុអីបានជាដើមឈើនោះមានស្រមោលហើយនឹងអាចអីហេតុអីបានជាមានដើមឈើនឹងធំអញ្ចឹងជួនកាលកុមារអាចសួរជាលក្ខណៈធម្មជាតិជាលក្ខណៈអីផ្សេងតែគាត់នឹងឆ្ងល់ជាលក្ខណៈទូទៅតែម្ដងបាទនៅក្នុងរូបភាពនេះបាទ Yes, so let me go back to my PowerPoint now. Let's take a look here. Am I in the PowerPoint now, right? Yes. Yeah. Okay, you can see the PowerPoint. So I use the simple exercise to let you know the Google Earth to show you a way of STEAM thinking and use the technology to show the learners about your environment and your exploration. អញ្ចឹងslide នេះគឺគាត់ចង់បញ្ជាក់ថាគាត់ប្រើ Google Earth នេះជាលក្ខណៈបច្ចេកវិទ្យាដើម្បីបង្ហាញទៅដល់លោកស្រីឬក៏ឲ្យលោកស្រីហ្នឹងពីរបៀបបង្ហាញទៅដល់កុមារតូចរបស់យើងអំពីគេហៅថាបរិស្ថានអំពីទីកន្លែងអំពីអ្វីកន្លែងណាដែលយើងរស់នៅក្នុងពិភពលោករបស់យើងហ្នឹងបាទ Yes, let me type this address for you. It's Google Lens, Google Earth. Am I right? Let me click again. Let me type it again here. Earth Google Web again. Okay, use this one. So next time, when you have time, just try with your student to ask them where they want to go, and they will show you the interesting findings. ចឹងនៅពេលដែលលោកស្រីមានពេលលោកស្រីអាចចូលទៅក្នុង Google Earth ហ្នឹងទៅដើម្បីស្វែងរកនៅអ្វីដែលយើងចង់ទៅទីកន្លែងណាអញ្ចឹងដើម្បីបង្ហាញពីចំណាប់អារម្មណ៍ដល់កុមារតូចរបស់យើងផងដែរបាទ Okay, enjoy. So the next one, I will show you about some daily life STEAM learning experience from our project. So yeah, some students ask me, some teachers ask me, is it the website? Yes, it's website. You can use the Google Chrome to open it, or you can install to download it as an application. Okay.
វាជា website ហើយវាជា program មួយនៅក្នុង Chrome Google Chrome អ្នកគ្រូចូលក្នុង Google Chrome ទៅអ្នកគ្រូអាច download ហ្នឹងទៅមើលទៅឃើញហើយពេលដែលយើងនៅក្នុង Meet ហ្នឹង Google Meet ហ្នឹងយើងចុចអាប្រទេស 9 គ្រាប់របស់យើងហ្នឹងទៅឃើញ Google Earth បាទ Yeah, if you don't have internet, you still can install it and try to use part of the functions. Some teachers, you don't have the regular internet in the classroom. You still can download it before using it and bring to the classroom. ប្រសិនបើលោកស្រីអត់មានអ៊ីនធឺណិតទេលោកស្រីអាច download app ហ្នឹងឬក៏ download program ហ្នឹងដាក់នៅក្នុង computer ទៅយើងអាចប្រើអាហ្នឹងដោយអត់មានអ៊ីនធឺណិតក៏បានដែរបាទ Yes, cool. So let's take a look at this creating a shadow story. I always say shadow is fair because everyone has a shadow and you don't need to pay. So just like what the Google Earth, you don't need to pay, it's free. Shadow is as well. Everyone has shadow, no matter you live in the city or rural areas or live in a high building or where you are. ចឹងនេះគឺជាការបង្កើតនៅរូបរាងរឿងរ៉ាវតាមរយៈសម្ោលហើយគាត់ថាសម្ោលនរណាក៏មានដែរមនុស្សម្នាក់ៗគឺមានសម្ោលខ្លួនឯងទាំងអស់គឺវាមានភាពយុត្តិធម៌មែនទែនសម្ោលរបស់យើងគឺមានគ្រប់គ្នាតែម្ដងទោះបីជារស់នៅក្នុងជនបទក៏ដោយរស់នៅក្នុងទីប្រជុំជនក៏ដោយរស់នៅក្នុងទីក្រុងណាក៏ដោយយើងមានសម្ោលទាំងអស់បាទ Yeah, have a look the science part. When we talk about science, why we have light and why we have shadow, how shadow related with light. This is a cause and effect. Why we move and shadow move, right? The children always ask. And where's my shadow? Why my shadow is shorter than before? So they will ask question about why we have a shadow and how it looks like. អញ្ចឹងពាក់ព័ន្ធដែររឿងរ៉ាវជាមួយនឹងសម្ោលនេះគឺពាក់ព័ន្ធជាមួយនឹងមុខរឿងរ៉ាវវិទ្យាសាស្ត្រគឺគេផ្សារភ្ជាប់គំនិតរឿងសម្ោលហ្នឹងទៅជាមួយនឹងគោលគំនិតដែលហេតុអីបានយើងមានពលឺហេតុអីបានយើងមានសម្ោលហើយរឿងហ្នឹងប្រហែលជាយើងអាចដឹងថាតើកុមារនឹងអាចឆ្ងល់ថាហេតុអីបានជាយើងមានសម្ោលតាមជាប់ខ្លួនហេតុអីបានសម្ោលហ្នឹងដើរតាមយើងរហូតហេតុអីបានសម្ោលពេលខ្លះវែងពេលខ្លះខ្លីអញ្ចឹងទៅអាហ្នឹងគឺជាសំណួរដែលផ្ដោតចេញពីតាមរយៈរឿងសម្ោលហ្នឹងដោយផ្សារភ្ជាប់ទៅជាមួយនឹងវិទ្យាសាស្ត្របាទ And later when we talk about A, then you will see you can use different materials to make shadows. For example, your body, you can make body and with a projector and that's or purely or use the light. Even the mobile phone light still can make the shadow. ដោយផ្សារភ្ជាប់ទៅជាមួយនឹង A អាតហ្នឹងគឺជាសិល្បៈយើងអាច design ឬក៏គូរគំនូរជាលក្ខណៈសម្ោលរបស់យើងឬក៏ផលិតអ្វីមួយដែលធ្វើជាសម្ោលរបស់យើងដូចក្នុងឧទាហរណ៍នេះអញ្ចឹងគឺយើងប្រើ LCD ឬក៏ប្រើភ្លើងហ្នឹងដើម្បីបញ្ចាំងចេញជាសម្ោលរបស់យើងដូចលោកស្រីបានឃើញស្រាប់នៅក្នុងនេះអញ្ចឹងវាជាលក្ខណៈបង្ហាញអំពីរូបភាពសិល្បៈបាទ Yeah, and here you will see that's the new way of learning mathematics. Before we do mathematics, we have a lot of textbook or let them count the numbers, but now you see the shadow can change. So there will be the size, bigger, smaller, round, and the triangle. So you will see the number and the shapes. And also when you take far away, then the distance will make your shadow different than before. So the distance can be a variable to change the shadow. And also there were front and back, then you can check about the different size of the shadow. ចឹងបើផ្សារភ្ជាប់ទៅជាមួយនឹងគណិតវិទ្យាយើងអាចឲ្យកុមារអាចរៀនសូត្របានអំពីទំហំអំពីចំនួនអំពីរូបរាងទំហំរូបរាងឬក៏អំពីចម្ងាយឬក៏អាចរៀនអំពីលក្ខខណ្ឌមុខក្រោយរបស់កុមារផងដែរដែលផ្ដើមចេញអំពីគំនិតនៃការរៀនសូត្រអំពីសម្ោលនេះអញ្ចឹងពាក់ព័ន្ធគណិតវិទ្យាគឺលោកស្រីអាចបង្រៀនកុមារអាចឲ្យគាត់យល់អំពីទំហំចំនួន
ទម្រង់ចម្ងាយផ្សេងហ្នឹងគឺតាមរយៈស្រមោលនេះផងដែរ Yes. Yeah. Then you will see there were some engineering. When you see the engineering, there were a lot of applications for making the shadow. For example, shadow, making the shadow, the puppetry, and also shadow for buildings. So that means the children can make their own shadows. Let's take a look. The example. ចឹងយើងអាចមើលឃើញពាក់ព័ន្ធនឹងការរៀនពាក់ព័ន្ធនឹងការបង្កើតវិស្វកម្មគឺយើងអាចប្រើស្រមោលហ្នឹងបង្កើតជាទម្រង់អាយ៉ងបង្កើតជាទម្រង់អាគារអីផ្សេងតាមរយៈស្រមោលផងដែរដូចឃើញក្នុងរូបភាពចឹងនៅពេលដែលគេប្រចាំងស្រមោលទៅវាអាចចេញជារូបអាយ៉ងឬក៏អាចចេញជារូបទម្រង់អាគារអីផ្សេងនេះគឺជាផ្ដោតទៅលើការបង្កើតថ្មីបាទ Yeah, you see that example for the kids. They're the young children. They will go outside to explore where is my shadow. And they use technology. They use mobile phone or use the digital camera to record their shadow. And they create it later and using by their drawing. So that's the way. And also they use the measurement to measure the size of their shadow. ចឹងនេះគឺជាឧទាហរណ៍មួយដែលយើងឲ្យកុមារធ្វើសកម្មភាពនៅខាងក្រៅដើម្បីស្វែងរកស្រមោលខ្លួនឯងដែលប្រើចៃវិទ្យាដោយប្រើទូរស័ព្ទឬប្រើកាមេរ៉ា digital នេះដើម្បីថតនៅស្រមោលខ្លួនឯងបន្ទាប់មកគឺគេអាចបង្កើតឬក៏តាមរយៈស្រមោលហ្នឹងគេអាចគូកនូឬក៏អាចធ្វើយ៉ាងណាឲ្យគេថាកត់ត្រានៅទំហំកត់ត្រានៅប្រវែងស្រមោលរបស់គេហើយបន្ទាប់មកគឺគេធ្វើការវាស់វែងទំហំស្រមោលរបស់គេហ្នឹងប៉ុណ្ណាអញ្ចឹងទៅដើម្បីយើងឃើញជារូបលក្ខណៈគូគំនូហ្នឹងគឺគេអាចស្វែងយល់និងរៀនសូត្របានច្រើនអំពីស្រមោលហ្នឹងតាមរយៈគណិតវិទ្យាហ្នឹងបាទ Yeah, so there also I recommend some of shadow story making by young children, so or by the teacher to help children to join the process. You see, they can use different colors or they use the shadow paper show to show the children the stories and tell the children and invite children to join the playing together. ហើយក៏យើងអាចបញ្ចាំងជាស្រមោលរូបសត្វរូបអីដើម្បីធ្វើជាការនិទានរឿងយើងអាចប្រើពណ៌ផ្សេងនៅក្នុងការបញ្ចាំងហ្នឹងហើយក៏យើងអាចអញ្ជើញកុមារមកលេងឬក៏មកបញ្ចាំងលេងជាមួយយើងបានដែរដើម្បីបង្កើតជារឿងនិទានអីផ្សេងដែលគេអាចរៀបរាប់តាមរយៈភាសារបស់គេអញ្ចឹងណាអញ្ចឹងនេះគឺជាសកម្មភាពមួយដែលគាត់ណែនាំយើងមានគ្រូរបស់យើងធ្វើសកម្មភាពនេះច្រើនណាស់បាទ Yeah, you see, through this play, children will know the shadow. They can play with shadow and they can make the shadow. That's the way of they creating their new knowledges. នេះគឺជាវិធីសាស្ត្រមួយដែលឲ្យកុមារហ្នឹងបានចូលរួមលេងហើយគេអាចបង្កើតថ្មីនៅទម្រង់ស្រមោលដែលគេចង់បង្កើតដោយខ្លួនឯងហើយកុមារហ្នឹងអាចបង្កើតនៅរឿងរ៉ាវអីផ្សេងដែលគេអាចបង្កើតថ្មីឬក៏ប្រឌិតញៀនឬក៏ចូលរួមធ្វើសកម្មភាពបង្កើតថ្មីហ្នឹងបានដោយគេអាចធ្វើជាលក្ខណៈអនុវត្តផ្ទាល់តែម្ដងបាទ Yeah, and also they can create the new skills when they play this the pepper show, this shadow pepper show. They have new skill. They need to control. They need to find the light. They need to use the pepper to control, and also they need to talk to have the role play, and also need to collaborate with others. ហើយតាមរយៈសកម្មភាពនេះគឺកុមារគឺបានរៀនសូត្របង្កើតនៅជំនាញថ្មីជាច្រើន
នៅពេលដែលគេប្រចាំងសមោលហ្នឹងទៅគេត្រូវការពិនិត្យឬក៏ control សមោលហ្នឹងដាក់នៅចិត្តពលឺឬក៏ដាក់នៅចិត្តនេះដើម្បីឲ្យមានពលឺច្បាស់អញ្ចឹងទៅហើយក៏គេប្រើជំនាញមួយទៀតគឺគេប្រើជំនាញភាសាដើម្បីបញ្យលឬដើម្បីរៀបរាប់ហើយគឺដើម្បីធ្វើការងារជាក្រុមជាមួយនឹងមិត្តភ័ក្តិរបស់គេផងដែរ Yeah, and also this is not expensive. Every kids, every family, every classroom, they can afford it. And also, you see, this is also I checked in the internet. I find Cambodia has some culture-related activity. Also, they use shadow, and they also use their body and artwork. So you can link with Cambodia's culture and artwork in the classroom. ហើយសម្ភារៈដែលបង្កើតនៅសមោលនេះគឺវាមិនមានតម្លៃថ្លៃទេគឺអ្នកណាក៏អាចរកបានដែរថ្នាក់រៀនណាក៏អាចលេងបានដែរហើយគាត់បានរកឃើញនៅក្នុង website គឺនៅក្នុងវប្បធម៌របស់ប្រទេសកម្ពុជាគឺយើងបានប្រើសមោលដើម្បីលេងជាល្ខោនស្បែកអីផ្សេងៗផងដែរអញ្ចឹងលោកស្រីអាចផ្សារភ្ជាប់ជាមួយនឹងសកម្មភាពនេះទៅនឹងវប្បធម៌របស់ប្រទេសកម្ពុជាយើងផងដែរយើងអាចឲ្យកុមាររបស់យើងនឹងបានស្វែងយល់ពីវប្បធម៌របស់ប្រទេសកម្ពុជាយើងកាន់តែច្រើនបន្ថែមទៀតបាទ Okay, so let me go one more cases, then we take a short break. So here you will see that's our exactly a real life experience. Remember, we see STEM should happen in the real life experience. So this is in China. Then we have especially that is our looks like a fortune, right? Then you wish, then you have some the stone lines will protect your home and protect your hometown. And so this is the shadow when we learn that we bring the kids to touch it first, to touch the stone lines, to know what it looks like, what kind of materials, how about the size of the stone line. នេះគឺជាករណីសិក្សាមួយទៀតដែលគាត់ចង់បង្ហាញមុនយើងសម្រាប់ហើយលោកស្រីដឹងស្រាប់ហើយថានៅក្នុងប្រពៃណីរបស់ចិនគឺយើងមានតាំងជារូបតោថ្មមួយនៅខាងមុខផ្ទះដើម្បីចង់និយាយថាជាលក្ខណៈការពារឬក៏ជាលក្ខណៈប្រពៃណីសម្រាប់ការពារនៅទីតាំងណាមួយអញ្ចឹងដើម្បីនាំឲ្យកុមារនឹងរៀនសូត្រអំពីអ្វីដែលជាក់ស្ដែងមែនទែនគឺយើងនាំកុមារទៅឲ្យប៉ះតោថ្មនឹងមែនទែនតែម្ដងដើម្បីឲ្យគាត់ស្គាល់នៅទម្រង់ទ្រង់ទ្រាយអីផ្សេងៗបាទ Yeah, I still remember the kids, they observe this stone line and ask, what's this? And what kind of material it is? And why there's a kind of a board here, they will ask how they put inside, and they have a lot of questions because by using their observation. This is eyes. The stand happen from the eyes. They look at it, they ask questions. ចឹងនៅពេលដែលពាក់ព័ន្ធនឹងអក្សរ S ហ្នឹងគឺពាក់ព័ន្ធនឹងវិទ្យាសាស្ត្រហ្នឹងគឺយើងបានឲ្យកុមារហ្នឹងធ្វើការអង្កេតរូបតោហ្នឹងហើយពេលខ្លះហ្នឹងនៅពេលដែលកុមារអង្កេតរូបតោហ្នឹងគឺមានសំណួរជាច្រើនហើយបានជាមានដុំថ្មឬក៏មូលអីនៅក្នុងមាត់របស់តោហ្នឹងគេដាក់ហ្នឹងដើម្បីអ្វីគឺជាសំណួរដែលផ្ដើមចេញអំពីការប្រើភ្នែករបស់កុមារសង្កេតទៅលើរូបតោហ្នឹងអញ្ចឹងវាមានកើតចេញនៅសកម្មភាពជាច្រើននៅក្នុងពេលនោះបាទ Yes, and mathematics they measured and how big it is. They use the hand to measure it. And later, I show another picture that the kids are starting to draw the pictures after observing. So they use the artwork, they create a new knowledge. They create their own understanding of this stone line. Before they don't know. Now, when after touching it, observing it, merit, so they're starting to draw. So that's their new knowledge. That's not the people tell them, that's not textbook, but they create their understanding. Because you see, they will know they have ears, eyes, and they have shapes. They're almost 3 to 4 years, I remember that time. So they are starting to create their understanding. This is the new knowledge of children. They're representing their knowledge. ចឹងបន្ទាប់នៅពីពេលដែលគេបានសង្កេតហើយគឺគេប្រើជំនាញគណិតវិទ្យារបស់គេដើម្បី
ប្រើដៃរបស់គាត់ហ្នឹងដើម្បីវាស់វែងពីទម្រង់ទ្រង់ទ្រាយរបស់រូបភាពរបស់រូបចម្លាក់តោហ្នឹងហើយបន្ទាប់មកគេអាចប្រើជំនាញសិល្បៈរបស់គេដើម្បីគូនៅទម្រង់ទ្រង់ទ្រាយតោដែលមានស្លឹកត្រចៀកដែលមានមុខមានទ្រង់ទ្រាយមានខ្លួនអីផ្សេងៗហ្នឹងនេះគឺជាជំនាញនៃការបង្កើតថ្មីរបស់គាត់ដែលផ្ដើមចេញដោយសិល្បៈហើយក៏គាត់គូជារូបគេហៅថា 2D នៅលើกระดาษចឹងទៅអញ្ចឹងនេះគឺជាអ្វីដែលផ្ដើមចេញអំពីការរៀនសូត្រតាមរយៈមុខវិជ្ជាចម្រុះនេះឯងបាទ STEM នេះបាទ Yes, so you see, when our children starting to draw pictures, there will be a good evidence that they starting to create that knowledge and understanding. So that's a good opportunity to let them talk more, draw more, and observe more. Then later they will create their understanding, and you will understand where they are. ចឹងនៅពេលដែលគេប្រើជំនាញក្នុងការគូនោះគឺយើងអាចនឹងជួយភ្ញួយកុមារដើម្បីឲ្យគាត់បានស្វែងយល់បន្ថែមនៅទ្រង់ទ្រាយបានស្វែងយល់បន្ថែមនៅរូបរាងបានស្វែងយល់បន្ថែមនៅរូបភាពដែលគេនឹងត្រូវបង្កើតថ្មីជាចំណេះដឹងរបស់គេនៅពេលដែលគេគូហ្នឹងគឺគេបានដឹងថាតោហ្នឹងនឹងមានស្លឹកត្រចៀកនឹងមានភ្នែកនឹងមានមាត់អញ្ចឹងគេបង្កើតនៅចំណេះដឹងថ្មីតាមរយៈការគូនេះឯងបាទអញ្ចឹងក្នុងនាមជាមនុស្សធំរបស់យើងដែលយើងជាគ្រូបង្រៀនគឺយើងគ្រាន់តែសួរសំណួរភ្ញោចបានថាតើមានអីបន្ថែមទៀតក៏តើមានអីបន្ថែមទៀតអញ្ចឹងមានកូនចាំអីខ្លះអញ្ចឹងហ្នឹងហើយគឺជាអ្វីដែលយើងជួយភ្ញោចកុមារដើម្បីបង្កើតនៅចំណេះដឹងថ្មីបាទ Yeah, so I recommend some such like Vietnam, I recommend them and Cambodia as well. I try to say, please give the children more papers. Let them to even it's kind of recycled paper or something. Just let them have a piece of paper and a pen to draw, and then it's preparing. The process is preparing their writing. If the first step is ask them to write the letters or to write the words is difficult, but give them the opportunity from the 3 years old, 4 years old, 5 years old, starting to draw pictures. And from their drawing, they're starting to prepare the writing. ចឹងចំណុចសំខាន់ដែលគាត់ចង់ផ្ដល់ជាអនុសាសន៍គឺសូមឲ្យលោកស្រីជាគ្រូបង្រៀនហ្នឹងគឺផ្ដល់ឲ្យកុមារនៅกระดาษហើយនឹង Word អីហ្នឹងអីផ្សេងៗហ្នឹងឲ្យកុមារបាននេះទោះជាกระดาษហ្នឹងជាกระดาษដែលបោះចោលឬกระดาษដែលគេចង់ធ្វើ recycle អីក៏ដោយតែសំខាន់គឺដល់ឲ្យគាត់ដើម្បីឲ្យគាត់មានឱកាសបានចាប់កាន់នៅទម្រង់ប៊ិចអីផ្សេងហើយនឹងនេះដើម្បីគូហើយបើសិនយើងនេះហើយគឺជាជំនាញការបណ្ដុះបណ្ដាលនៅជំនាញនៃសរសេររបស់កុមារនៅពេលដែលយើងឲ្យកុមារ3ឆ្នាំ4ឆ្នាំហ្នឹងចាប់ផ្ដើមឲ្យគាត់រៀនសរសេរអក្សរបរៀនឲ្យគាត់រៀនសរសេរអក្សរពីឆ្នាំដំបូងហ្នឹងគឺវាមានការលំបាកមែនតើប៉ុន្តែវាមានសារៈសំខាន់ណាស់ដែលគាត់កាន់ប៊ិចកាន់អីហ្នឹងឲ្យគូនៅអ្វីដែលគាត់ចង់គូហ្នឹងគឺអត់លំបាកអញ្ចឹងហើយដើម្បីអាចពង្រឹងនៅចលនាម្រាមដៃរបស់គាត់ក្នុងការកាន់ប៊ិចកាន់អីហ្នឹងគឺយើងផ្ដល់ឱកាសឲ្យគាត់បានគូกระดาษឲ្យកระดาษគាត់ហើយនឹងផ្ដល់នៅប៊ិចនៅខ្មៅហ្នឹងឲ្យបានគូដើម្បីគាត់ពង្រឹងនៅចលនាម្រាមដៃហ្នឹងក្នុងការត្រៀមទៅសរសេរអក្សរនៅពេលដែលយើងបរៀនគាត់ជាក់ស្ដែងបាទ Yeah, so that would be the good idea that the teacher, you find some children that even cannot find one piece of paper at the home. So maybe it's a good idea to prepare some recycled small booklets, put that in pocket, let them have to write or draw anytime. That will be a good habit for prepare their early writing and also the STEM learning. They need to design. If they cannot draw, and later they cannot design the complex, the thinking. So from a young age, let them draw anytime. Let them have the resources to draw and present. ចឹងបើសិនជានៅផ្ទះអីហ្នឹងយើងមិនអាចឲ្យសភៅឲ្យកระดาษអីបានគឺគ្រូបង្រៀនហ្នឹងគឺអាចកាត់ជាกระดาษ recycle กระดาษដែលបោះចោលទូចអញ្ចឹងដាក់ចូលនៅក្នុងកប៉ៅកុមារនៅពេលដែលគេគាត់ទៅណាអញ្ចឹងឬក៏ទៅអង្កេតអីផ្សេងៗអញ្ចឹងអាចឲ្យគាត់ដកមកគូឬក៏ឲ្យគាត់គូជាប្រចាំតែម្ដងបើសិនជាយើងមិនប្រោលឱកាសគាត់ទេព្រោះកុមារនៅពេលដែលគាត់គូទៅគាត់អាចបែងចែកនៅចំណេះដឹងឬក៏អាចបង្ហាញនៅចំណេះដឹងបង្ហាញនៅអ្វីដែលគាត់ចងចាំបានតាមរយៈការគូចេញមកក្រៅនឹងឯងបាទ
Thanks for listening. So the second part, I keep on give you some example and also give some suggestion for creating your curriculum. អូខេអញ្ចឹងសម្រាប់វគ្គនេះគាត់នឹងលើកឧទាហរណ៍មួយចំនួនបន្តពីវគ្គមុនហើយនឹងការបញ្ចូលមុខវិជ្ជា STEAM នៅក្នុងកម្មវិធីសិក្សា Yes. So take a look at this example. This is example from a student 5 years old. So they are doing a kind of a study to understand their shadow by using the soccer player as example. អញ្ចឹងនេះជាគំរូឧទាហរណ៍មួយរបស់កុមារម្នាក់ដែលគាត់មានអាយុ5ឆ្នាំដែលគាត់បានធ្វើជាគម្រោងមួយតាក់ទងនឹងសមៅ So you see the kids are you can see that a lot of kids are interested in football, right? So their teacher bring them to go outside to record, to observe and record the shadows here. And the kids go back, they use the tin foil paper to create the 3D way of creating themselves. Actually, this one is the kids. Okay. This is the kids. They're creating by use the tin foil creation. នៅក្នុងគំរូហ្នឹងគឺក្មេងបានធ្វើតាក់ទងនឹងអ្នកលេងបាល់ទាត់ម្នាក់ហើយគាត់បានបង្កើតជារូបអ្នកលេងហ្នឹងដោយយកជា spawn ឬក៏ឯកតា spawn ហ្នឹងយកមកបង្កើតជារូបអ្នកលេងបាល់ទាត់ហ្នឹងហើយគឺចំចាំងពីសម័យរបស់គាត់ You see, the tinfoil paper is not that expensive than you can find in the market, but it's a good way to let children to create the 3D version. That means engineering. They use materials to create their design. So that's engineering thinking and the engineering skills. ចាកតា spawn ហ្នឹងវាអត់ថ្លៃមែនយើងអាចរកបាននៅតាមផ្សារហើយអ្វីដែលសំខាន់គឺយើងដល់ជាសម្ភារៈឲ្យកុមារបង្កើតដូចជាបង្កើតជារូប 3D ហ្នឹងឲ្យកុមារធ្វើអញ្ចឹងនៅក្នុងនោះវាផ្សារភ្ជាប់នឹងវិស្វកម្មនៅក្នុងហ្នឹងហើយ And later the artwork. This is artwork. They use the artwork to create their shadows by themselves. You see, this is shadow. They observe and create it by themselves. That's a shadow, and that's the 2D version. So the children use their knowledge to understand how my shadow looks like. ហើយសម្រាប់ផ្នែកទី2គឺតាក់ទងនឹងអក្សរ A ដែលមានន័យថាសិល្បៈហ្នឹងគឺការបង្កើតសមៅនៃរូបកីឡាករហ្នឹងអញ្ចឹងនៅក្នុងរូបសមៅហ្នឹងកុមារព្យាយាមបង្កើតរូបហ្នឹងទៅតាមរូបដែលជា font មុននឹងដែលគាត់បង្កើតមុននឹងចារូបសមៅហ្នឹងវាជា 2D. Yes, so you can see that's the new way of presenting knowledge. That means children, they understand the shadow, not only in the textbook, but also they're creating by themselves because they observe and they experience the creating process. And later, they draw the picture into presenting their finding. That means I know how to presenting my shadow and my body. ហើយសម្រាប់តែបន្ទាប់ហ្នឹងក្រោយពីគាត់បង្កើតហើយគឺគាត់ព្យាយាមធ្វើការបកស្រាយទៅលើអ្វីដែលគាត់បានធ្វើអញ្ចឹងនឹងវាបង្កើននៅគំនិតរបស់គាត់ក្នុងការនិយាយឆ្លុះបញ្ចាំងពីចំណេះដឹងរបស់គាត់ក្រោយពីគាត់បានបង្កើត Yeah, so that's why we promote STEAM education in early years because young children are not only just listening the knowledge from teacher, but they created their knowledge, creating their understanding. And this STEAM activity are happening every day in their daily life. អញ្ចឹងហើយអីបើយើងត្រូវលើកកម្ពស់ការរៀន STEAM សម្រាប់កុមារតូចដោយសារតែការរៀន STEAM ហ្នឹងគឺកុមារមិនមែនត្រឹមតែទទួលចំណេះដឹងពីគ្រូតែម្យ៉ាងទេគឺគាត់អាចបង្កើតចំណេះដឹងបាននៅខ្លួនឯងផងដែរ Yes, so you can imagine that every kids they create their own shadow
everyone has their favorite sport. Some of them choose basketball, some of them choose football, or some of them choose swimming. So that's the differences. They have different kind of shadows. អញ្ចឹងដូចជាគំរូមួយឲ្យកុមារបង្កើតជារូបស្មៅអញ្ចឹងនៅពេលដែលពេលហ្នឹងកុមារក៏អាចមានការបង្កើតរូបស្មៅកីឡាករផ្សេងៗគ្នាទៅតាមអ្វីដែលគាត់ចាប់អារម្មណ៍អញ្ចឹងអ្នកខ្លះទៅក៏អាចបង្កើតជាស្មៅរូបកីឡាបាល់ទាត់ឬក៏កីឡាបាល់ទះកីឡាបាល់បោះអីផ្សេងៗតាមចំណាប់អារម្មណ៍របស់គាត់ Yes, so we can have a look at another example in the kindergarten. This is Hong Kong's kindergarten. Then one day they found the golden fish die continuously. That's the problem. So the kids want to ask why. Why the golden fish die recently? អញ្ចឹងដូចជាគម្រោងមួយទៀតតទៅនឹងការស្លាប់របស់ត្រីខំជាអញ្ចឹងនៅក្នុងគំរូហ្នឹងគឺគេធ្វើពិសោធន៍ហើយកុមារអាចឆ្លងអញ្ចឹងថាហេតុអីមិនត្រីខំនឹងស្លាប់ So that problems came from our daily life. In the summer, you see they are wearing the summer uniform. So already almost July, the temperature is very high. So the children starting to discuss and to investigate why the golden fish die. Because is it the temperature of water is too high? Is it too much of sunshine? អញ្ចឹងអាចគាត់បង្កើតជាសំណួរនឹងហើយគាត់ស្វែងរកពីហេតុផលដែលធ្វើឲ្យត្រីខំនឹងស្លាប់អាចថាមកពីអាកាសធាតុកើនឡើងឬក៏ភាពក្តៅនៃអាកាសធាតុអញ្ចឹងនឹងវាអាចជាឧទាហរណ៍ទៅដូចជាហេតុផលដែលធ្វើឲ្យត្រីខំស្លាប់ So you see the kids are very clever. They are starting to discuss and to find, say, they find that some golden fish hide in the shadow. So that they are starting to think, can we just make some shadows here? So they find some materials in the school. They go around to find a piece of wood, and they find the typhoon. That recently there were some coming typhoon, so they're starting to think how to make it stable and to help those golden fish. អញ្ចឹងនៅក្នុងនឹងដែរដោយសារតែកុមារយើងអាចនិយាយថាគាត់ជាមានភាពវៃឆ្លាតអញ្ចឹងហើយគាត់អាចបង្កើតជាសមោក៏អាចសួរសំណួរអីដូចនៅអានថៃហ្នឹងថាអាចបង្កើតសមោនៅទីកន្លែងហ្នឹងពីកន្លែងចំណុចដើមហ្នឹងបានដែរឬក៏អត់ហើយធ្វើម៉េចឲ្យវាមានលំនឹងបែបហ្នឹងអញ្ចឹងណា So you see there's a STEM activity. The first one, the golden fish die. So that we first they got why the fish die, and later they're starting to find engineering. This is engineering because they are finding the resource and design it and apply it. They apply the knowledge, and there were some technical part. This technology because this is heavy, right? This is heavy. Then they find ways to cover. To make it stable. So there were some engineering and the technology part, and later they try to calculate it, such like they try to measure the temperature of the water. They find the temperature and to measure the temperature of the water, and they decided now the situation, and decided to talk with teacher how about to reduce the temperature to let the golden fish feel more comfortable. អញ្ចឹងឧទាហរណ៍នោះវាអាចបញ្ចូលនៅSTEM នៅក្នុងនោះដូចជាទី1ហ្នឹងគឺអក្សរ S ហ្នឹងគឺពិសោធន៍គំរូនៃថៃហ្នឹងអញ្ចឹងអក្សរ S តទៅហើយយើងមកដាក់ធ្វើជាសមោហ្នឹងវាជាអក្សរ E ឬក៏វិស្វកម្មតទៅមានដុំថ្មដើម្បីសង្កត់ទម្ងន់អីហ្នឹងវាអាចតាក់ទងជាមួយនឹងគណិតវិទ្យាហើយក៏ដូចជាការវាស់ទឹកកម្រិតទឹកថាសីតុណ្ហភាពទឹកក្តៅឬក៏ទឹកជ្រក់ធ្វើម៉េចឲ្យវាមានភាពល្មមសម្រាប់ត្រីនោះវាក៏តាក់ទងនឹងអក្សរ E ដែរ So later the kids ask the principal and ask the teacher, say, can we get a bump
they find there was some pump to pump the water and to have the more the oxygen for the fish. So, and also they added more water here, and to have the more the fresh water to reduce the temperature. So that's the technology part. អញ្ចឹងកន្លែងហ្នឹងសំណួរកុមារអាចសួរខ្លួនឯងហើយបន្ទាប់មកបង្កើតជាសំណួរហើយថាតើធ្វើម៉េចដើម្បីឲ្យទឹកហ្នឹងបញ្ចុះសីតុណ្ហភាពកុំឲ្យក្តៅពេកអញ្ចឹងក្នុងហ្នឹងអាចប្រើប្រាស់ជាសម្ភារៈជំនួយអីផ្សេងៗហ្នឹងវាអាចបញ្ចូលបច្ចេកវិទ្យានៅក្នុងហ្នឹង Yes, so you see there were S, T, E, A, and later the kids, I didn't put here, but kids draw the pictures and presenting their design. So that's the kind of a picture then you will see in one scenarios from the problem. And the young children and teacher use the scenarios to discuss and to build up the knowledge. Then the children will know the reason why the temperature raise, the fish will die. And also if the water is so hot, the temperature, if we didn't add more oxygen, then the fish will continually die because they cannot handle the temperature higher than some in Hong Kong in the summer days. អញ្ចឹងនៅក្នុងឧទាហរណ៍ហ្នឹងគឺបានបង្ហាញតាក់ទងនឹងការប្រើប្រាស់ STEM មានអក្សរទាំងអក្សរ S T E និង M ប៉ុន្តែអត់ទាន់មានអក្សរ A សម្រាប់អក្សរ A សិល្បៈគឺអាចត្រឡប់ទៅវិញនៅពេលដែលកុមារគឺគាត់ធ្វើការឆ្លុះបញ្ចាំងហើយធ្វើការបង្ហាញឬក៏គូជាគំនូរអីដែលខ្លួនឯងចឹងហ្នឹងវាមានចូលអក្សរ A ហើយនៅក្នុងការបង្ហាញហ្នឹងគឺគាត់អាចរៀបរាប់ពីហេតុផលក៏ដូចជាការដោះស្រាយបញ្ហាដែលធ្វើមិនឲ្យត្រីហ្នឹងរស់បាន Yeah, so cool. This is another example from the kindergarten as well. So this kindergarten, they try to encourage the children to go outside to observe their community. For example, you see their school is here. There's a school, and there are some communities around them. For example, there are other buildings, there are hospitals. You see this hospital, and they have stores. They can buy food and market. អូខេអញ្ចឹងឧទាហរណ៍មួយទៀតគឺតកតងនឹងវិធីថ្មីដើម្បីជំរុញចំណេះដឹងរបស់កុមារគឺយើងអាចជំរុញឲ្យគាត់ទៅខាងក្រៅដើម្បីសិក្សាពីសហគមន៍ដូចនៅក្នុងសហគមន៍ហ្នឹងមានដូចជាឲ្យកុមារឃើញពីសាលារៀនឬក៏មន្ទីរពេទ្យឬក៏ផ្សារដើម្បីឲ្យគាត់ដឹងបន្ថែម Yeah, so you see there were some artwork. The kids, they are doing artwork to representing the community. And they use the technology. When they go outside, the teacher helped them to use the digital camera to take picture back. So they have some visual information. And also they will have the mathematics, such like they will have shapes. There are different shapes that the children design by themselves, far and near, big and small, tall and short. So they are the basic concepts in early years. ដូចជាអក្សរ A ហ្នឹងសិល្បៈគឺតំណាងពីរូបភាពផ្សេងៗឬក៏តំណាងនៅពេលដែលគាត់ទៅនៅក្នុងសហគមន៍ហ្នឹងគឺគាត់អាចឃើញរូបតំណាងផ្សេងៗដូចរូបផ្សារមិនរូបទីពេទ្យមិនរូបសាលាមិនអញ្ចឹងអានឹងវាដូចជាសិល្បៈដែលបង្ហាញរូបភាពទៅកាន់គាត់ហើយសម្រាប់អក្សរ T ឬក៏ technology បច្ចេកវិទ្យាហ្នឹងគឺការប្រមូលទិន្នន័យឬក៏ព័ត៌មានផ្សេងៗតាមរយៈការឃើញរបស់គាត់ហើយអក្សរ M ឬក៏គណិតវិទ្យាហ្នឹងគឺគាត់អាចកំណត់ពីរូបរាងឬក៏ចម្ងាយថាតើពីសាលាគាត់ឬក៏ផ្ទះគាត់ទៅកាន់សហគមន៍ឬក៏មន្ទីរពេទ្យអីហ្នឹងវាមានចម្ងាយប៉ុណ្ណាឬក៏កន្លែងហ្នឹងវាមានទំហំប៉ុណ្ណាតូចឬក៏ធំខ្ពស់ឬក៏ទៀត Yeah, so later when you see the science part, then you can see the kids are starting to explore why we have markets, why we have slides in the park, and also our schools, what it looks like, our school, and also they try to use the material to build up their schools. They use the 3D version. You see this is a picture, but they cut it
and make it more kind of convenience for the kids to play. So they will draw their pictures by themselves and use this 3D version to construct their community. ហើយសម្រាប់អក្សរ S គឺវិទ្យាសាស្ត្រគឺពាក់ព័ន្ធនឹងការរុករករបស់កុមារនៅពេលដែលកុមាររុករកឃើញពីទស្សនវិជ្ជាជាក់ស្ដែងហ្នឹងគឺក៏អាចឆ្លុះបញ្ចាំងហើយសួរខ្លួនឯងថាហេតុអីមិនត្រូវមានសារហើយអីមិនត្រូវមានតងឬក៏សាលាហ្នឹងបង្កើតឡើងដើម្បីអីអញ្ចឹងគឺគាត់កំពុងតែបង្កើតចំណេះដឹងហើយក្រោយមកគឺគាត់ផ្សារភ្ជាប់ជាមួយនឹងជំនាញវិស្វកម្មគឺជ្រើសរើសសម្ភារៈដើម្បីបង្កើតជាគំរូដែលគាត់បានឃើញហ្នឹងយកមកបង្កើតខ្លួនឯងឧទាហរណ៍ដូចជាការគូរ book ឬក៏ book 3D អីផ្សេងៗ Yes, so you will see that's the knowledge built by children, by the young children. It's not came from the textbook. It's not came from teacher's PowerPoint, but it came from children's real life experience because they go outside, they observe, and they create, then they talk about their knowledge. So this is a new way of letting children to build up their knowledge. អញ្ចឹងឧទាហរណ៍ហ្នឹងគឺជាឧទាហរណ៍ដែលបង្ហាញថាគឺកុមារក៏អាចបង្កើតចំណេះដឹងបានដោយខ្លួនឯងតាមរយៈអ្វីដែលគាត់បានធ្វើអញ្ចឹងអ្វីដែលគាត់ចេះហ្នឹងគឺមិនមែនទទួលបានតាមសភៅតែគ្រាន់តែស្ដាប់ហើយអត់បានឃើញខ្លួនឯងទេឬក៏ទទួលបានទៅតាមការប្រាប់ពីគ្រូទេប៉ុន្តែកន្លែងនេះចង់និយាយថាកុមារគឺគាត់ទៅខាងក្រៅហើយសង្កេតមើលហើយគាត់ធ្វើដោយខ្លួនឯងហ្មងអញ្ចឹងគឺគាត់អាចបង្កើតចំណេះដឹងហើយបានយល់ទៀត Yeah, that's another way you can see the community they're creating more after a few days. So they're creating they have the train in that community. So the children observe the train. So they are starting to draw the train, and they select the materials and cut it and construct it by the elevated bridge. ដូចជានេះឧទាហរណ៍មួយទៀតតើតើនឹងការបង្កើតរបស់សហគមន៍គឺគាត់ដូចធ្វើរូបភាពដូចធ្វើជាកន្លែងអតេភ្លើងអញ្ចឹងហើយគាត់ស្វែងរកជាសម្ភារៈផ្សេងៗដើម្បីបង្កើតជាកន្លែងអតេភ្លើងហ្នឹងដូចជាស្ពានអាកាសសម្រាប់ឲ្យអតេភ្លើងហ្នឹងឆ្លងកាត់ Yeah, that's not easy for the children from 3 to 6 years old. After observing, you see they use their concept, they use the materials to build up their knowledge, to create the elevate the train. And also you see they observe there are some pet shops and also library, police station, and also there are some MTR, the subway, the MTR entrance. So that every kids, they are the we call it active learner to create that knowledge in the community. អញ្ចឹងយើងមើលទៅនេះវាអត់យើងធំថាអត់ពិបាកក្នុងការគិតទេប៉ុន្តែសម្រាប់កុមារអាយុពី3ឆ្នាំទៅ6ឆ្នាំអាចរៀងពិបាកដែរប៉ុន្តែវាមានលក្ខណៈពិបាកប៉ុន្តែគាត់ចាប់អារម្មណ៍ចង់ធ្វើអញ្ចឹងគឺគាត់អាចរៀនសូត្របានហើយអញ្ចឹងដូចនៅក្នុងនោះអាចបង្ហាញថាគាត់ធ្វើការសង្កេតថាគាត់ត្រូវបង្កើតអីគេមុនឬក៏ត្រូវបង្កើតអីគេដូចមើលនៅក្នុងនោះគឺគាត់អាចសង្កេតថានៅក្នុងនោះមានរូបហាងឬក៏កន្លែងលក់កន្លែងសន្និចំមានមន្ទីរពេទ្យមានសាលារៀនកន្លែងចំណតរថភ្លើងអីអញ្ចឹង Yes, so through this STEAM activity, you can see children's learning visible. Then you see this is visible learning because the average children's contribution, you can see them because they draw themselves. Each of them, they draw their profile. So you can see how children look like. And they will decide where I stand. They will tell the story. So you see, from this kind of a STEAM activity, they build up their community, so they have motivations. They need to calculate it to understand how to arrange the space. They choose materials. Okay. អញ្ចឹងនៅក្នុងហ្នឹងគឺកុមារគឺគាត់ត្រូវមានការ
បង្កើតចក្ខុវិស័យរបស់គាត់គឺការធ្វើការសង្កេតមើលហើយគឺយកមកបង្កើតឧទាហរណ៍ដូចជាបង្កើតគំរូរូបភាពរបស់គាត់នៅក្នុងនឹងដែរជានៅក្នុងនោះវាអាចផ្សារភ្ជាប់ជាមួយនឹងការជំរុញទឹកចិត្តឲ្យមានទីកន្លែងឬក៏សម្ភារៈដែលត្រូវផ្ដល់ឲ្យកុមារធ្វើ Yeah, so you will see they cannot be happen only by one kid. So they will have children, that means class of children and teacher, class teacher, they work together. Class teacher, they work together and discuss it together and create it by themselves. អញ្ចឹងនៅក្នុងគម្រោងហ្នឹងគឺកុមារម្នាក់គឺគាត់អត់ធ្វើតែឯងទេអញ្ចឹងគឺមានកុមារផ្សេងទៀតគឺគាត់ធ្វើជាមួយគាត់ដែរអញ្ចឹងក្នុងនោះបង្កើតឲ្យមានការធ្វើការជាក្រុមរវាងមិត្តរួមថ្នាក់ឬក៏កុមារផ្សេងទៀតឬក៏មានការចូលរួមពីគ្រូ Yeah, and later they are very confident. That means they are confident to talk about their findings and share with others. And these kind of, we call it combinations. That means the learning outcome will be put in a corner in the kindergarten and let the children to play and to observe by themselves. It should be around 2 weeks after complete this project. And then the teacher still put this community there to let children to explore and to play. អញ្ចឹងមិនត្រឹមតែប៉ុណ្្នឹងទេកុមារគឺក៏អាចមានភាពមានទំនុកចិត្តលើខ្លួនឯងក្នុងការបង្ហាញកិច្ចការរបស់គាត់អ្វីដែលគាត់បានធ្វើហ្នឹងទៅកាន់អ្នកផ្សេងទៀតអញ្ចឹងនៅឯបដោះភាពក្លាហានក៏ដូចជាទំនុកចិត្តរបស់គាត់ដោយសារតែពេលគាត់ធ្វើហ្នឹងគឺគាត់អាចដឹងហើយគឺតាមរយៈការលេងឬក៏តាមរយៈការសង្កេតផ្សេងដែលបង្កើតឲ្យគាត់បានកើតហ្នឹងហើយគឺគាត់អាចបង្ហាញកិច្ចការរបស់គាត់ទៅកាន់អ្នកផ្សេងបានដូចគ្នា Yeah, and also this is a good cultural learning. They will learn their community to learn where they live, and also it's good learning opportunity for language. They can write. You see, this Chinese word is not easy for them, so they can ask the teacher and do the write Chinese and English to represent themselves. អញ្ចឹងនៅក្នុងនោះក៏បង្ហាញដែរគឺបង្ហាញថាកុមារនឹងគឺអាចបង្កើតវប្បធម៌នៃការរៀនបាននៅខ្លួនឯងដូចជានៅក្នុងនោះគឺគាត់អាចបង្កើតវប្បធម៌នៃការរៀនដោយការសួរគ្រូឧទាហរណ៍ថាគាត់នៅក្នុងសហគមន៍ហ្នឹងគឺគាត់រស់នៅកន្លែងណាហើយអញ្ចឹងហើយគឺគាត់អាចប្រើប្រាស់ភាសាក្នុងការទំនាក់ទំនងជាមួយអ្នកដទៃក៏ដូចជាការសរសេរគម្រោងរបស់គាត់អញ្ចឹងអាចបង្កើនសមត្ថភាពក្នុងការទំនាក់ទំនងរបស់គាត់ទាំងផ្នែកភាសានិយាយនិងការសរសេរ Yeah, so that's the example. We talk about the example, and now we will give some feedbacks for the teachers. For the teacher, that means the STEM elements are easy to find. You see what I introduced, the shadow, paper, and the tools are easy to find, but how to build up and to apply this knowledge, that's a question for teacher. ឥឡូវក្រោយពីគាត់បានបង្ហាញឧទាហរណ៍មុននឹងឥឡូវគាត់មកបង្ហាញតកតងនឹង feedback ឬក៏មតិយោបល់ត្រឡប់មកវិញរបស់គ្រូក្រោយពីឆ្លោះបញ្ចាំងអ្វីដែលជាឧទាហរណ៍មុននឹងអញ្ចឹងថាតើគ្រូគាត់ឆ្លោះបញ្ចាំងបែបណាអញ្ចឹងនៅក្នុងចំណុចហ្នឹងចង់និយាយថាគ្រូគឺគាត់គ្រប់គ្រងឲ្យថាការផ្ដល់ជាសម្ភារៈដូចជាกระดาษឲ្យកុមារធ្វើហ្នឹងគឺវាអត់មានអីពិបាកទេគឺងាយស្រួលដើម្បីគ្រប់គ្រងកុមារដូចជាផ្ដល់ជាសម្ភារៈឬក៏กระดาษផ្សេងឬក៏ប៊ិចឬក៏ color pad នឹងប៉ុន្តែអ្វីដែលសំខាន់ថាតើគាត់អាចបញ្ចូលមុខវិជ្ជានឹងឬក៏ឲ្យកុមាររៀនបានដោយរបៀបណា Yes, so there were specific training for teacher to ask the teacher to know how to design activity, how to prepare these STEM learning resources, because some of teacher they lack of the core knowledge and concept, and they don't have enough experience.
អញ្ចឹងអ្វីដែលត្រូវធ្វើគឺការរៀបចំយើងត្រូវឲ្យកុមារគ្រូហ្នឹងគឺគាត់អាចចេះរៀបចំឬក៏ design អ្វីដែលតកតងនឹង STEM ហ្នឹងឲ្យមានភាពងាយស្រួលដល់កុមារប៉ុន្តែការពិតទៅគឺការស្រាវជ្រាវក៏បានបង្ហាញថាគ្រូហ្នឹងគឺគាត់ខ្វះសមត្ថភាពតកតងនឹង STEM ហ្នឹងគឺគាត់មានចំណេះដឹងឬក៏បទពិសោធន៍ទូលំទូលាយតកតងនឹងការប្រើប្រាស់ឬក៏ទ្រឹស្ដី STEM ហ្នឹងឯង Yes, especially the engineering, as we talk about that, it always linked with art. But how to identify the engineering skills and knowledge, that's a kind of issues we can think about that. Sorry, Yeah, no problem. Let's keep on. For example, what kind of concepts can be taught? What kind of materials can be used when we talk about the engineering? Okay, អញ្ចឹងដូចជាអក្សរ E វិស្វកម្មហ្នឹងគឺគំនិតហ្នឹងយើងអាចសួរថាតើទស្សនៈហ្នឹងគឺត្រូវបានបរៀនឬក៏បញ្ចូលក្នុងការរៀនបែបណាហើយសម្ភារៈអីគេខ្លះដែលពាក់ព័ន្ធនឹងបច្ចេកវិទ្យាដែលយើងត្រូវបរៀនកុមារហ្នឹង We find we need to build up teachers' motivation, inspiration, and children also, and to let them to know some basic concepts. សម្រាប់ចំណុចដំបូងហ្នឹងគឺយើងត្រូវការជំរុញទឹកចិត្តឬក៏លើកទឹកចិត្តឲ្យគ្រូហ្នឹងធ្វើការរុករកបន្ថែមតកតងនឹងទ្រឹស្ដីនៃ STEM. Yeah, so when we prepare the STEAM activity, then how about the important concepts? We call it STEM big ideas because the STEAM came from STEM, so we use them to understand them big ideas. Let's take a look at what it looks like. This STEM big idea. អញ្ចឹងនៅពេលដែលយើងរៀបចំជាសកម្មភាព STEAM ហ្នឹងគឺយើងឲ្យគាត់គិតតកតងនឹងគំនិតធំដែលពាក់ព័ន្ធជាមួយនឹង STEM ដោយគាត់បង្ហាញនៅក្នុង slide នេះ Yes, let's take a look. Actually, we taught some of the concept before. So, for example, when we do science, then children want to understand the leaf. So here the leaf is the topic. Then we talk about leaf. How about the STEM big concept? អញ្ចឹងដូចជាផ្នែកទី1តកតងនឹងផ្នែកវិទ្យាសាស្ត្រអញ្ចឹងនៅក្នុងផ្នែកវិទ្យាសាស្ត្រហ្នឹងយើងចង់ឲ្យកុមាររៀនពីស្លឹកឈើអញ្ចឹងស្លឹកឈើហ្នឹងតើវាអាចពាក់ព័ន្ធជាមួយនឹង STEM ដោយរបៀបណា Yeah, you see, when we talk about the leaf, there was structure and the function, where the leaves came from, and the leaves can change the color. Why some leaves are orange, some leaves are green, some leaves are dry, so there was some cause and effect. អញ្ចឹងយើងអាចយកគំនិតដែលតកតងនឹងទ្រឹស្ដីនៃស្លឹកឈើហ្នឹងយកមកបំបែកដូចជាផ្នែកទី1ហ្នឹងគឺតកតងនឹងរចនាសម្ព័ន្ធនិងមុខងាររបស់ស្លឹកឈើហ្នឹងហើយយើងអាចចាត់ជាសំណួរថាតើស្លឹកឈើហ្នឹងមកពីណាហើយតកតងនឹងពណ៌ឬក៏ហេតុផលថាហេតុអីមិនស្លឹកឈើហ្នឹងវាមានពណ៌បៃតងឬក៏ហេតុអីមិនវាងាប់អញ្ចឹងនឹងវាដូចជាហេតុផលក៏ដូចជាឥទ្ធិពលដែលធ្វើឲ្យមានផលចាស់ទៅលើស្លឹកឈើហ្នឹង Yes, so you will see the big idea can conclude the structure, function, cause effector. For example, what kind of colors and what characteristics of leaf? Why the leaves fall? Why do some leaves not fall? So that's a science part. They are the curiosity of children. They will ask these kind of questions. អញ្ចឹងដូចគំនិតដែលគាត់ highlight 3ហ្នឹងដូចជារចនាសម្ព័ន្ធរបស់មុខងាររបស់ស្លឹកឈើហេតុផលឬក៏ផលចាស់របស់ដែលធ្វើឲ្យមានបំរែបំរួលស្លឹកឈើនិងស្ថានភាពផ្សេងៗហ្នឹងគឺកុមារអាចមាន
ប្រកាសជាចម្ងល់ហើយសួរដូចជាហេតុអីបើតើ structure ហ្នឹងវាមានពណ៌ផ្សេងគ្នាឬក៏មានលក្ខណៈផ្សេងគ្នាបែបណាហើយហេតុអីបើ structure ហ្នឹងជ្រុះឬក៏ហេតុអីបើខ្លះអត់ជ្រុះអញ្ចឹង Yes, so when they observe the leaves, they will know, they will have the patterns. You see, some of them are more, some of them have sequences. They have the measure the size of the leaf, so they will leaf have different shapes. Then they have different sizes, and they have different lengths. So that's the differences between the leaves. តពេលផ្សារភ្ជាប់មកខាងគណិតវិទ្យាវិញគឺដូចជាគំរូដែលបង្ហាញក្នុងរូបទី2ហ្នឹងគឺក៏អាចកុមារអាចមើលថាដូចជា structure 4-5 ស្លឹកហ្នឹងតើវាមានភាពខុសគ្នានៃពណ៌បែបណាហើយវាមានទំហំខុសគ្នារបៀបណាឬក៏មានប្រវែងខុសគ្នារបៀបណាអញ្ចឹងហ្នឹងវាបង្ហាញពីការរៀនគណិតវិទ្យា Yeah. So the next step, the kids, they have questions, then later they want to do the rubbling of the leaves. Rubbling it like this, the rubbling of leaves, they want to do the artwork and use the engineering skills. Here. Okay. អញ្ចឹងដូចជាចូលមកដល់អក្សរ E គឺតកតងនឹងវិស្វកម្មទៅពេលដែលកុមារគាត់បង្កើតជាគំរូនៃស្លឹកឈើដែលខ្លួនឯងគឺគាត់ស្វែងរកជាសម្ភារៈឬក៏ឧបករណ៍ផ្សេងៗដើម្បីធ្វើជាគំរូនៃស្លឹកឈើនឹងអញ្ចឹងហ្នឹងហៅថាវិស្វកម្ម So you will see the kids are trying to apply the knowledge what the leaves looks like, and they use the stone and hammer to create the rubbling, and that's the engineering part. Engineering part including two parts. One is to choose the material, select the material. The second one is design it and to make it. អញ្ចឹងនៅក្នុងហ្នឹងគឺគាត់ពីកុមារធ្វើការសង្កេតហើយក៏អាចបង្កើតជាចំណេះដឹងបាននៅខ្លួនឯងដែលយកមកអនុវត្តផ្ទាល់ដូចជាគាត់ធ្វើការឧបករណ៍ដូចជាដុំថ្មឬក៏ញួរអីដើម្បីធ្វើជារូបស្លឹកឈើហើយត្រូវចាំថានៅក្នុងផ្នែកវិស្វកម្មហ្នឹងគឺវាពាក់ព័ន្ធនឹងពីរចំណុចគឺទី1គឺការផ្ដល់នៅសម្ភារៈដើម្បីឲ្យកុមារបង្កើតហើយនៅផ្នែកទី2គឺការរៀបចំដោយយកសម្ភារៈហ្នឹងយកមកបង្កើតតែម្ដង Yeah, that's what I have seen. The children use digital microscope and the internet to check the references, and also they use digital camera to record their products and their findings. អញ្ចឹងដល់អក្សរ T បច្ចេកវិទ្យាគឺកុមារគឺគាត់ប្រើប្រាស់microscope ដើម្បីពរិចមើលឬក៏ប្រើប្រាស់ internet ដើម្បីស្រាវជ្រាវឬក៏ប្រើប្រាស់កាមេរ៉ាដើម្បីថតនៅស្នាដៃរបស់គាត់ដែលបានបង្កើតមកអញ្ចឹងនៅវាបញ្ចូលនៅបច្ចេកវិទ្យានៅក្នុងនឹង Yes, so this is a whole picture. Then you see one topic about leaf and separated in several areas. And each areas we have some big idea. That means what to teach. That's the concept of STEM. And there were some examples here for the leaves. អញ្ចឹងក្នុង slide នេះបានបង្ហាញជារួមតកតងនឹងការប្រើប្រាស់ STEM នៅក្នុងឧទាហរណ៍មួយតកតងស្លឹកឈើតាំងពីបច្ចេកវិទ្យាតាំងពីវិទ្យាសាស្ត្រមកដល់បច្ចេកវិទ្យាជានៅផ្នែកទី1នោះបង្ហាញពីផ្នែកវិទ្យាសាស្ត្រគណិតវិស្វកម្មបច្ចេកវិទ្យាហើយនៅផ្នែកកណ្ដាលនោះបង្ហាញពីគំនិតធំតកតងនឹងផ្នែកនីមួយៗហើយក៏មានបង្ហាញជាឧទាហរណ៍នៅផ្នែកខាងស្ដាំដៃដែរ Yes. So that's the basic way the teacher, when you choose a topic, then you will know how to design your activity within the STEM learning area. For example, what kind of content I should to mention in the science or the mathematics, what kind of concepts I need to help children to understand, let them to understand or explore by the mathematical way. អញ្ចឹងតាមអាចនិយាយថាជាគំរូមួយនេះយើងបែងចែកជា3ផ្នែកអញ្ចឹងទៅនៅពេលដែលគ្រូគាត់ចង់បញ្ចូលប្រធានបទណាមួយក្រៅពីស្លឹកឈើក៏បានដែរគាត់សួរឬក៏ដាក់
បញ្ចូលនៅក្នុងនោះឧទាហរណ៍ថាតាក់ទងនៅមុខវិជ្ជាវិទ្យាសាស្ត្រអញ្ចឹងគំនិតធំនៃប្រធានបទហ្នឹងយើងគួរតែនិយាយពីអីគេហើយវាមានឧទាហរណ៍អីគេខ្លះហើយតាក់ទងនឹងគំនិតវិទ្យាតើមានគំនិតធំអីគេខ្លះអញ្ចឹងទៅសេដូចយើងទៅសេនៅក្នុងកិច្ចតែងការអញ្ចឹងណាគ្រូ Yes, so this is some of suggestions for the teachers. When you're doing the STEM activity or STEAM activity, even if that a STEAM activity, so at least the 2 elements, you need to choose ST or EM or SEM. You can include it all of them, but at least 2 you should include it. ចេះអានេះដូចជាផ្នែកការណែនាំមួយចំនួនក្នុងការប្រើប្រាស់ STEM ឬក៏ STEAM ហ្នឹងប៉ុន្តែជាធម្មតាគឺយើងប្រើ STEM អញ្ចឹងនៅពេលដែលគ្រូគឺគាត់ចង់អនុវត្តមុខវិជ្ជា STEM នៅក្នុងការបរៀនរបស់គាត់គឺគាត់អាចប្រើប្រាស់តាមការណែនាំនេះបើអត់បានបញ្ចូលទាំងអស់ទេយ៉ាងហោចណាស់ក៏មាន2នៅក្នុងនឹងដែរដោយអក្សរមានអក្សរ S ឬក៏ T នៅក្នុងនឹងវិទ្យាសាស្ត្រឬក៏បច្ចេកវិទ្យាឬក៏មាន E ឬក៏ M វិស្វកម្មឬក៏គណិតវិទ្យាអញ្ចឹងទេឬក៏មានទាំង4នៃវិទ្យាសាស្ត្របច្ចេកវិទ្យាសិល្បៈឬក៏គណិតអាហ្នឹងគឺជាការណែនាំមួយចំនួនប្រសិនបើគ្រូអាចបានបញ្ចូលប្រធានបទមួយហ្នឹងអាចយកអនុវត្តទាំងគ្រប់ផ្នែកនៃ STEAM ឬក៏ STEM ហ្នឹង Yeah, and another one, this is the one we talk about, at least 2. Another one is in a one day activity, maybe you're the first doing the STEM as science activity, and later you have the mathematics concept, and in another activity you have engineering, or later in the afternoon you have art activity. This still can be called a STEM activity too, in one day, but in different activities. អញ្ចឹងនៅក្នុងប្រធានបទមួយហ្នឹងនៅក្នុងមួយថ្ងៃហ្នឹងយើងអាចបញ្ចូលសកម្មភាពនឹងក្នុងពេលផ្សេងគ្នាដូចជាម៉ោងដំបូងយើងបញ្ចូលម៉ោងវិទ្យាសាស្ត្រទីបន្ទាប់មកគណិតឬក៏ទី3ម៉ោងវិស្វកម្មឬក៏ម៉ោងចុងក្រោយហ្នឹងតកតងនឹងសិល្បៈអញ្ចឹងយើងអាចបែងចែកវាតាមផ្នែកតាមក្រុមអញ្ចឹងក៏បានដែរបើយើងអត់រៀនក្នុងពេលតែមួយ Yes. So you can see the example. The activity can happen in outdoor and indoor, including different shapes of leaves. អញ្ចឹងនេះដូចជាឧទាហរណ៍មួយដែលបង្ហាញពីសកម្មភាពដែលធ្វើទាំងខាងក្រៅនិងខាងក្នុងដូចគ្នាតកតងនឹងស្លឹកឈើអញ្ចឹងយើងអាចឲ្យកុមាររៀនបានទាំងនៅខាងសាលាក៏ដូចជានៅក្នុងសាលា So later when the kids have the group activity, then use materials and tools to make it happen. That means the rubbling of the leaves. អញ្ចឹងនៅពេលដែលកុមារគឺគាត់ធ្វើការសង្កេតរួចរាល់ហើយគឺគាត់ត្រូវយកមកធ្វើដោយខ្លួនឯងដូចជាស្លឹកឈើអញ្ចឹងគឺគាត់ត្រូវការសម្ភារៈហើយសម្ភារៈទាំងអស់ហ្នឹងគឺគ្រូអាចផ្ដល់ឲ្យគាត់ហើយគឺគាត់មកបង្កើតដោយខ្លួនឯង Give you the life example. You see the kids, they want to get the leaf, but the tree still is they cannot get it. The tree is still high, and you mean that they are still 5 years old, but they want to get the tree, but the tree is taller than them, and they cannot get the leaves from by the hands or by the parents. So they try to use the ruler and try to use the way of the mathematical thinking and the material to measure it. And later they have the way to creating their knowledge. How can I get a leaf? So they draw the picture. អញ្ចឹងក្រោយមកដល់ពេលដែលគាត់ធ្វើឧទាហរណ៍គាត់ចង់បានស្លឹកឈើហ្នឹងពីលើដើមឈើមួយហើយគាត់អត់អាចឈោងចាប់បានអញ្ចឹងគាត់ព្យាយាមចង់ដឹងថាប្រវែងពីគាត់ទៅដល់ស្លឹកឈើហ្នឹងវាប្រវែងប៉ុណ្ណាអញ្ចឹងគឺគាត់អាចយកបន្តឬក៏ម៉ែត្រដើម្បីវាស់អញ្ចឹងហើយវាតកតងនឹងផ្នែកគណិតវិទ្យាហើយក្រោយមកគឺគាត់អាចធ្វើការគូររូបបានតាមគំរូហ្នឹងហើយ Yeah, you will see that's the mathematics, right? They measured, so they win the numbers. And also that's in a authentic, they really get a tree to closely to try to measure it. And later
they design it. This is the engineering part. They try to design the solutions. So they design the solutions. That means I need to create this product to cut the tree, cut the leaves, and then I can get leaves. So they have a problem. So they solve the problem. By design, they try to let people know what I'm thinking. So this is creating the new knowledge. If they don't draw us, we don't know. If they don't, they only talk, but we don't know what they are thinking exactly the product is. So now they use the design. អូខេអញ្ចឹងវិញនៅក្នុងរូបខាងមុខហ្នឹងគឺដូចគាត់ប្រើម៉ែត្រចឹងអញ្ចឹងម៉ែត្រហ្នឹងមានលេខចឹងហើយអាហ្នឹងវាបង្ហាញពីការប្រើប្រាស់គណិតវិទ្យានៅពេលដែលគាត់វាស់ហើយដល់ពេលគាត់យកគំរូហ្នឹងយកមកគូរនៅក្នុងរូបរបស់គាត់ហើយគាត់យកអ្វីដែលគាត់បានវាស់ហ្នឹងយកមកកណនាថាឧទាហរណ៍ពីគាត់ទៅដល់ structure ខាងលើហ្នឹងវាមានប្រវែងប៉ុណ្ណាហើយធ្វើម៉េចដើម្បីដោះស្រាយបញ្ហាហ្នឹងបានឧទាហរណ៍ចង់បាន structure នៅខាងលើហ្នឹងតើថាត្រូវធ្វើមិនកាប់ structure ខាងក្រោមឬក៏ make ខាងក្រោមហ្នឹងចោលប្រើប្រាស់អីគេខ្លះហើយត្រូវការប្រវែងអីណាយកមកកាត់អញ្ចឹងណាអាហ្នឹងវាជាការប្រើប្រាស់បច្ចេកវិស្វកម្មជំនាញវិស្វកម្មនៅក្នុងនោះ Yes, so you will see the STEM activity they happen in everyday life. Because every day we use our products, and during the process, children will allow children to create their knowledge and let us know what they are thinking. អញ្ចឹងក៏ប៉ុន្តែគឺកុមារគាត់តាមរយៈសកម្មភាពប្រចាំថ្ងៃទាំងអស់ហ្នឹងគឺគាត់អាចអនុវត្ត STEM នៅក្នុងការរស់នៅរបស់គាត់បាន Okay, so I think this is time for our team member told me that there will be the Q&A session. So this is what I show you the STEM concepts and later give you example and show you the real life example for the young kids are creating their knowledge. So I think I will stop here for our general talking all the contents here, but now it's time to share your understanding or any question are welcome to discuss. Thank you so much. Thank you. អញ្ចឹងដោយសារតែពេលវេលាយើងខ្លីដែរហើយដោយសារយើងមានវគ្គសំណួរចម្លើយអញ្ចឹងក៏គាត់ទុកពេលនឹងដើម្បីអ្នកគ្រូធ្វើការសួរគាត់ឬក៏ចែកម្លែកអ្វីដែលយល់ឃើញតាក់ទងនឹង STEM នឹងអញ្ចឹងមុនហ្នឹងគឺគាត់បានបង្ហាញតាក់ទងនឹងទិសដីមួយចំនួនឬក៏ខ្លឹមសារតាក់ទងនឹង STEM ក៏ដូចជាឧទាហរណ៍នៃការប្រើប្រាស់ STEM នៅក្នុងការបរៀនកុមារអញ្ចឹងបើសិនបើអ្នកគ្រូលោកគ្រូមានជាសំណួរឬក៏មតិយោបល់អ្វីតាក់ទងនឹងការបញ្ចូល STEM ក្នុងការអប់រំហ្នឹងអាចលើកឡើងបានអាចទៅសេក្នុង chat box ក៏បានឬក៏បើក mute និយាយក៏បានដែរបើសិនបើអ្នកគ្រូលោកគ្រូមានសំណួរជាខ្មែរក៏អាចសួរបានដែរចាំខ្ញុំជួយបកទៅដល់ Thank you, Dr. Annie. Thank you so much for sharing all these valuable techniques and tools to apply during the teaching experiences for our teachers. Actually, I got a question during my session. One teacher asked me whether we have done some pre-test or post-test for the cases which I shared during the session. So it answers the question that we don't have the pre-test and post-test. That's only in the record for the case study. It's kind of a case study. So we're continuously to record the children's development and also show the efficiency of using the STEM learning strategies. Thank you. អូខេអញ្ចឹងមុននឹងដោយសារមានអ្នកគ្រូម្នាក់គឺគាត់ចង់ហៅ pre-test ហើយនឹង post-test សួរថាមានគាត់មានទេអ្នកគ្រូគឺមាន post-test ឬក៏ pre-test ហើយគឺគាត់ចង់បង្ហាញពីការចែករំលែកនៃការសាជារបស់គាត់ក៏ដូចជាពីបទពិសោធន៍នៃការប្រើប្រាស់ STEM ក្នុងការអប់រំ Yeah, I have one question. I have read one question in chat box about what are the effective ways for formative assessment while STEAM. Yeah, that's a pretty good question and also a very challenging questions in the STEAM education actually, especially in early years. For the secondary school or the primary school, usually you can use the
summative, right? And also children collect the data by themselves. But the early childhood education, formative assessment is good question. Please just translate this first and then we can discuss more. So can you just translate this question? Okay. ជាលេខសារតើមានអ្នកគ្រូពីនេះគាត់សួរនៅក្នុងប្រអប់សារមួយថាតើយើងមានវិធីសាស្ត្រតាមវិធីសាស្ត្រការធ្វើសេនាងអ្នកគ្រូបើកសម្លេងអញ្ចឹងអ្នកគ្រូអូខេធ្វើម៉េចតើមានវិធីសាស្ត្រអីដែលមានប្រសិទ្ធភាពក្នុងការធ្វើការវិតម្លៃមុនformative assessment ហ្នឹងនៅក្នុងការអប់រំនៅក្នុងការរៀន STEM Usually in the primary school and secondary or university, the children actually the students can record their learning, but in kindergarten they cannot. So the formative assessment usually came from teacher. អញ្ចឹងជាធម្មតាសម្រាប់សិស្សដែលគាត់រៀននៅពីវិទ្យាល័យទៅឬក៏នៅសាកលវិទ្យាល័យគឺគាត់អាចធ្វើការអាចនិយាយថា record ឬក៏កត់ត្រាអ្វីដែលគាត់បានរៀននៅខ្លួនឯងប៉ុន្តែនៅក្នុងកម្រិតកុមារតូចហ្នឹងគឺកុមារគឺគាត់អាចធ្វើខ្លួនឯងអញ្ចឹងហើយគឺគ្រូដើរតួយ៉ាងសំខាន់ក្នុងការកត់ត្រា assessment ទាំងអស់នឹងសម្រាប់កុមារFor example, the teacher used the classroom observation by using the video typing, so they can understand how children engage in the activity and how children learn the skills and also children use the skills to presenting the learning outcome. So that means documentation. They use a video base to record the learning. អញ្ចឹងគ្រូក៏អាចធ្វើការសង្កេតកុមារនៅពេលកំឡុងតែគាត់រៀននឹងតាមរយៈការ record ជាវីដេអូនៅវីដេអូសកម្មភាពរបស់កុមារនឹងហើយយកមកចោទបញ្ចាំងថាតើកុមារនឹងគឺគាត់រៀនបាននៅរបៀបណាហើយគាត់ផ្សារភ្ជាប់ឬក៏ចូលរួមរៀនដោយវិធីណាហើយប្រើប្រាស់ដោយវិធីណា Yeah, another one is first one is video taking. Another one is classroom observation, but take the few notes. Then you can have some checklist about children's participation, such like interaction with other kids, what the teacher talking about, what children talking about. So there are some classroom observation without video. សម្រាប់ចំណុចទី2គួរពីសម្រាប់ចំណុចទី2គឺការធ្វើការសង្កេតថ្នាក់រៀនផ្ទាល់តែម្ដងគឺសកម្មភាពហ្នឹងសម្រាប់ការសង្កេតហ្នឹងគឺយើងអាចប្រើប្រាស់ការធ្វើវីដេអូ record ឬក៏ថតជាវីដេអូឯងប្រសិនបើយើងដូចនៅសាលារដ្ឋជាងគឺយើងអត់មានវីដេអូសម្រាប់ថតសកម្មភាពកុមាររៀនយើងអាចគ្រូគឺគាត់អាចធ្វើដោយខ្លួនឯងតាមរយៈការសង្កេតថ្នាក់រៀនដែលមានភ្ជាប់ជាមួយនឹងការ note ឬក៏កត់ត្រាពីសកម្មភាពរបស់កុមារដូចមាន checklist បញ្ជីទៀងទាត់ពីអ្វីដែលកុមារចេះឬក៏បានធ្វើនឹងថាកុមារហ្នឹងគឺគាត់និយាយអីគេខ្លះគឺបាននិយាយអីគេខ្លះគឺយើងធ្វើការកត់ទុកទាំងអស់ដើម្បីធ្វើការឆ្លងបញ្ចាំង Okay, so there were two major formative assessments, classroom observation, video-based analysis. They are currently yes. ខ្ញុំចង់ជំរាបសួរទៅអ្នកគ្រូទៀតបានទេចាអ្នកគ្រូឥឡូវខ្ញុំសូមបង្ហាញអានេះមួយសិនអ្នកគ្រូអញ្ចឹងខ្ញុំសូមបង្ហាញតិចអ្នកគ្រូអញ្ចឹងសម្រាប់សំណួរមុនហ្នឹងតកតង formative assessment ហ្នឹងគឺគាត់សូមឆ្លើយពីចំណុចតកតងនឹងការធ្វើ assessment ហ្នឹងគឺទី1សង្ខេបមកវិញគឺការប្រើប្រាស់វីដេអូឬក៏ record វីដេអូហើយទី2គឺការសង្កេតថ្នាក់រៀនផ្ទាល់តែម្ដងចាសូមអញ្ជើញអ្នកគ្រូមុននឹងចង់សួរចាសូមជម្រាបសួរខ្ញុំឈ្មោះគុនធីជាគ្រូទេសនៅសាលាគ្រូកុសលតេមឆាំចឹងខ្ញុំចង់មានសំណួរថាខ្ញុំមានសកម្មភាពមួយគេហៅថាសកម្មភាពយើងនាំកុមារទៅទស្សនាសង្កេតសួនច្បារឬក៏សួនសាធារណៈអញ្ចឹងណាចាហើយតើសកម្មភាពហ្នឹងគេអាចចាត់ចូលជានៅក្នុងសកម្មវិធីសាស្ត្រ STEAM នឹងបានណា She's a question from Mrs. Kuntil. She's from ECE Teacher Training Center, and she has a question regarding how, for example,
the teacher just allow the children to go to the garden and ask them to observe what are in the garden or what is it recognizing as the STEM education or not? Yeah, it's a good question that when you're starting to observe, it's a kind of a science activity to starting to ask question and answer, ask why. So that's science activity. But later, when you talk about if I want to watering the plant, I want to take care of this plant, what can I do? So that means the students starting to create the knowledge. They try to create a product for watering the plants, or they want to protect the plants because the sunshine or other things, they want to change the conditions. So that means they are starting to solve the problem. So that called STEM. If only go to the garden, ask a question, that's science activity. Yeah, thank you ជាអ្នកគ្រូគុណទីឆ្លើយតបជាមួយនឹងអ្នកគ្រូសំណួរអ្នកគ្រូមុនហ្នឹងគឺគាត់បានឆ្លើយថាហ្នឹងហើយអ្នកគ្រូនៅពេលដែលយើងនាំកុមារទៅសង្កេតសួនច្បារហ្នឹងវាតាក់ទងជាមួយនឹង STEM មុខវិជ្ជា STEM នៅក្នុងហ្នឹងហើយគាត់ថាយើងជួនកាលយើងគិតថា STEM ហ្នឹងតើថាយើងប្រើប្រាស់ផ្នែកទាំង5ទាំង6នឹងមានទាំងគ្រប់ផ្នែកហ្នឹងមិនយើងហៅថា STEM ជាងការយើងប្រើតែ1 2អាហ្នឹងក៏អាចជាផ្នែកមួយដែរអ្នកគ្រូអញ្ចឹងដូចជាអ្នកគ្រូឲ្យកុមារទៅនៅក្នុងទៅសួនច្បារហ្នឹងដើម្បីធ្វើការសង្កេតពិគ្រោះសួនច្បារហ្នឹងណាថាមានអីកើតឡើងជាងវាអាចពាក់ព័ន្ធជាមួយនឹងវិទ្យាសាស្ត្រដូចជាសង្កេតអ្វីដែលមាននៅក្នុងសួនច្បារទំហំអីអញ្ចឹងវាតាក់ទងនឹងគណិតវិទ្យាឬក៏នៅពេលដែលឲ្យកុមារធ្វើការសួនច្បារហ្នឹងសូត្រការសូត្រអីហ្នឹងវាអាចបង្កើតជាឲ្យកុមារហ្នឹងបង្កើតជាចំណេះដឹងបានលើខ្លួនឯងចាអញ្ចឹងអ្នកគ្រូនឹងឆ្លើយតបជាមួយនឹងសំណួរអ្នកគ្រូអរគុណច្រើនចាខ្ញុំសូមបន្តបន្តិចទៀតបានទេចាអ្នកគ្រូ So show an example. Yeah, she want to ask further ចាអ្នកគ្រូសូមជួយយើងនៅក្នុងមុខវិជ្ជាសាស្ត្ររបស់យើងហ្នឹងទស្សនាសង្កេតបើនិយាយពីចំទស្សនាសង្កេតហ្នឹងគឺយើងនាំកុមារទៅធ្វើការសង្កេតទៅលើវត្ថុទៅលើឧទាហរណ៍ថាលើសួនច្បារពួកយើងនាំគាត់សង្កេតហើយដល់យើងបញ្ចូលតាក់ទងឲ្យគាត់ស្គាល់ទំហំពណ៌និងតាក់ទងគណិតវិទ្យាតបមកឲ្យគាត់ស្គាល់ពាក្យឲ្យគាត់ប្រាប់ឈ្មោះគាត់ប្រាប់រូបរាងអីចឹងណាតាក់ទងឡើងបន្ទាប់ក្រោយមកទៀតយើងគ្រូឲ្យកុមារគូសពីអ្វីដែលគាត់មានចំណាប់អារម្មណ៍តាក់ទងនឹងការសង្កេតរបស់គាត់ហ្នឹងអញ្ចឹងអាហ្នឹងវាចូលបានប្រហែលមុខហើយវាខ្វះតែមួយទៀតទេគូហ្នឹងវាចូលខាងវិស្វកម្មហ្នឹងមែនទេគ្រូហើយវាចូលគណិតវិទ្យាហើយវាចូលវិទ្យាសាស្ត្រវាខ្វះតែមួយមុខហ្នឹងដូចជាខ្វះមុខណាមួយនេះហើយអញ្ចឹងទាំងអស់ហ្នឹងវាអាចចូល STEM ខ្លះហ្នឹងមែនទេគ្រូខ្វះតែ2មុខទេចាអ្នកគ្រូអញ្ចឹងសំណួរអ្នកគ្រូចង់សួរមិនវិញអ្នកគ្រូចង់សួរថាអាហ្នឹងជាយើងអាចថាចាត់បញ្ចូលវាជាមុខជា STEM បានមែនទេចង់បញ្ជាក់បន្ថែមណាចាអ្នកគ្រូត្រូវទេអ្នកគ្រូអញ្ចឹងដូចគាត់បង្ហាញមុននឹងអញ្ចឹង slide មុនហ្នឹងគឺខ្ញុំចង់វាមានច្រើនណាចាវាមាន STEM ហ្នឹងមាន STEAM អញ្ចឹងពេលយើងបរៀនហ្នឹងយើងអត់ប្រើទាំងអស់ហើយយើងអាចមាន2 3អញ្ចឹងណាអ្នកគ្រូត្រូវទេអ្នកគ្រូវាខ្វះតែបច្ចេកវិទ្យាបច្ចេកវិទ្យាមួយទៀតទេតើតើនឹងកត់ត្រាចាអ្នកគ្រូអញ្ចឹងបើសិនបើអ្នកគ្រូចង់បញ្ចូលទៀតអញ្ចឹងទៅឲ្យកុមារគូឲ្យអ្នកគ្រូអាចឲ្យគាត់ថតទៅមានទូរស័ព្ទអីថតអញ្ចឹងយើងអាចបញ្ចូលតើតើនឹងបច្ចេកវិទ្យានៅក្នុងនឹងបានហើយអញ្ចឹងទីស៊ីសងទៅលើការបរិយាភាពវិឆ្លាតរបស់អ្នកគ្រូនៅពេលដែលបរិញ្ញាហ្នឹងគឺបញ្ចូលហ្នឹងឲ្យបញ្ចូលអីឬក៏ទាញអីយកមកធ្វើបន្ថែមទៀតអញ្ចឹងណាអ្នកគ្រូActually, she just clarify and then just answer already. I have got a question that one teacher asked, can we teach the STEM in primary school? Yes, of course. STEM actually is including all group ages, including primary school, secondary, higher education, even adult education. So including all group. អញ្ចឹងដោយសារនៅក្នុងសំណួរនៅក្នុងប្រអប់សារមួយចង់សួរថាតើយើងអាចបញ្ចូល
STEM គឺ STEAM នៅក្នុងការអប់រំនៅផ្នែកបឋមសិក្សាបានឬក៏អត់ចឹងជាងក៏ឆ្លើយថាអាចបាននៅក្នុងបឋមហើយនឹងពីបឋមឡើងទៅគឺអាចបញ្ចូលបានហើយការបញ្ចូលនោះគឺវាកាន់តែមានភាពងាយស្រួលទៀតសម្រាប់ពីថ្នាក់ធំទៅណាចា Good. Just give example. The question asked, if you go to garden, they just know the name of the plant, the science activity. But if you want to watering the plant to design a product, that is what our project work. The kids will design the sprinkler to help to take care of the plants. So that's their products. They created that's science, including science. And at least you will see the engineering, right? They make something. This is SEM, and this is the sizes they need to calculate it. So at least, and they use the technology to make the holes. So ST, they got STEM here to create this product. Okay, ជាងដូចជាឧទាហរណ៍ហ្នឹងគាត់បង្ហាញពេលឲ្យកុមារទស្សនានៅសួនច្បារអញ្ចឹងគឺគាត់កុមារមានឃើញសង្កេតមានការមានអីហើយនៅក្នុងនឹងដែរគឺគេមានការសូត្រតំណាបសូត្រការសូត្រអីដូចជាប៉ោកសូត្រនឹងអញ្ចឹងដល់ពេលដែលកុមារត្រឡប់មកវិញគឺគាត់អាចបង្កើតប៉ោកដោយខ្លួនឯងដូចជាចោលយកសម្ភារៈអីមកបង្កើតខ្លួនឯងអញ្ចឹងអានឹងវាបញ្ចូលតាក់ទងនឹងវិស្វកម្មឬក៏ engineering នៅក្នុងនឹងហើយមានបញ្ចូលទាំងគណិតវិទ្យាវិទ្យាសាស្ត្របច្ចេកវិទ្យាអីផ្សេងៗដើម្បីធ្វើប៉ោកនឹងបាន Yes, so I hope that's hope this explanation can help you to understand it. Is that okay? Yeah. អញ្ចឹងសង្ឃឹមថាការពន្យល់របស់គាត់មួយនេះអាចជួយអ្នកគ្រូយល់ឃើញយល់ដឹងកាន់តែបន្ថែមទៅនឹង STEM និង STEAM. Any questions? សូមសំណួរមួយទៀតអូនចង់ជំរាបសួរទៅអ្នកគ្រូថាតើវិធីសាស្ត្របង្រៀនបែប STEAM នេះវាតើយើងវាមានសារៈសំខាន់ឬក៏ផលប្រយោជន៍យ៉ាងណាខ្លះដល់កុមារនៅមត្តេយ្យសិក្សាសម្រាប់តាក់ទងនឹងការអភិវឌ្ឍរបស់គាត់ណាចាអ្នកគ្រូ Here's a question from Mrs. Kunti again. The question she want to ask that how is the STEAM how STEAM education benefit to the children, especially for the young children, especially for their development. Can you explain about the benefit of STEAM education for the early children? Yes. So as we talked, the young children, they have built up the concept first. The concept, that means that understanding the knowledge first. Okay. អញ្ចឹងអ្នកគ្រូក៏ឆ្លើយតបជាមួយនឹងសំណួររបស់អ្នកគ្រូសម្រាប់អត្ថប្រយោជន៍ទី1គឺតកតងនឹងការកសាងសមត្ថភាពនៃការយល់ឃើញរបស់កុមារ And second is in the real life experience, they are more willing to ask questions and more willing to find the solutions. ហើយសម្រាប់ផ្នែកទី2គឺតកតងនឹងបទពិសោធន៍ជីវិតជាក់ស្ដែងរបស់កុមារតែម្ដងគឺគាត់ព្យាយាមធ្វើការសង្កេតឬក៏រុករកពីអ្វីដែលមានជុំវិញខ្លួនរបស់គាត់ហើយធ្វើការដោះស្រាយបញ្ហាផ្សេងៗដែលកើតឡើងនៅក្នុងជីវិតរបស់គាត់ Yeah, the third one is during the process of solving the problem, they try to use some new skills and try to find new resources to make their own products to solve the problem. ហើយសម្រាប់ចំណុចទី3កំឡុងពេលដែលគាត់ដោះស្រាយបញ្ហាដែលគាត់ឃើញហ្នឹងគឺគាត់អាចប្រើប្រាស់ជំនាញថ្មីរបស់គាត់ដើម្បីដោះស្រាយបញ្ហាហ្នឹងដូចជាស្វែងរកឧបករណ៍ឬក៏សម្ភារៈផ្សេងៗដើម្បីយកមកបង្កើតក្នុងការដោះស្រាយបញ្ហាដែលគាត់ជួបនឹង Yeah, so that's the value of STEM education. Just review these pictures
then we prepare the future learners. Then let them not afraid of new knowledge. They're willing to try new things, and they're willing to explore. And they don't wait for the answers from the adult or teacher, but they try to motivate themselves to find answers. អញ្ចឹងនឹងហើយជាតម្លៃនៃការបញ្ចូល STEAM នៅក្នុងការអប់រំហ្នឹងគឺកុមារមិនមែនទទួលបានតែចំណេះដឹងដែរទទួលបានតាមរយៈតែគេប្រាប់ពេលគាត់អាចធ្វើពិសោធន៍បានតែខ្លួនឯងហើយរករកបានតែខ្លួនឯងដើម្បីបង្កើតចំណេះដឹងថ្មី Is that useful? So there were some paper good ratings talk about why apply STEM in early childhood education usually is good for their cognitive learning. That means understand more. The second one is help them to improve the problem solving. There's a major two directions to help children. They know something, then they know how to solve the problems. Generally, there are two aspects. ការពិតទៅសម្រាប់គុណសម្បត្តិនៃការបញ្ចូល STEAM និង STEM ក្នុងការអប់រំហ្នឹងក៏មានការស្រាវជ្រាវនៅក្នុងអត្ថបទផ្សេងៗដែលមានស្រាវជ្រាវគាត់បានធ្វើការស្រាវជ្រាវបង្ហាញដែរហើយនៅក្នុងហ្នឹងគឺអត្ថប្រយោជន៍ធំចំនួន2ដែលគេរកឃើញហ្នឹងគឺតកតងជាមួយនឹងផ្នែកចំណេះដឹងរបស់កុមារគឺកុមារហ្នឹងគឺគាត់អាចបង្កើតការយល់ឃើញបានតែខ្លួនឯងដោយប្រើប្រាស់ STEAM ហ្នឹងហើយផ្នែកទី2ហ្នឹងគឺតកតងនឹងការដោះស្រាយបញ្ហានៅពេលដែលកុមារបង្កើតនៅចំណេះដឹងហើយគឺគាត់អាចដឹងថាការដោះស្រាយបញ្ហាហ្នឹងដោយវិធីណាទីហោបញ្ហាតកតងនឹងការបេះស្លឹកឈើពីកម្ពស់នៅឆ្ងាយអញ្ចឹងគឺគាត់អាចដោះស្រាយបេះបានដោយវិធីណាហ្នឹងគឺតកតងនឹងការប្រើប្រាស់ STEAM ហើយ Thanks for those good questions. អញ្ចឹងសូមសម្រាប់ជំនួសដែរអរគុណច្រើនអ្នកគ្រូខ្ញុំទៅបានចូលថ្ងៃហ្នឹងតែខ្ញុំមានអារម្មណ៍ថាវិធីសាស្ត្របរិយាបែប STEAM ហ្នឹងវាមានសារៈសំខាន់ណាស់សម្រាប់កុមារមានថ្ងៃអនាគតឈានទៅដល់គាត់ចេះរកស្រាវជ្រាវនិងបង្កើតថ្មីអរគុណច្រើនអរគុណច្រើនអ្នកគ្រូ Yeah, she just meant that she really interested in the topic. She just joined the workshop once today, and she can learn a lot. And she hope that in the future we can include this kind of education in our country too. Yeah. Yes, please. Just connect our team, our supporting team, and know your questions or even have opportunity to collaborate in the future. Okay, thank you. So we have some other questions. Should we just do one by one of them? Or how long time we still have? Yes, let's see. This one, what are the challenges of teaching STEM and STEAM to kids? Okay, that's a good question. Let's select this. Can we just translate the question? What are the challenges of teaching STEM or STEAM to kids? Yeah. អញ្ចឹងឃើញអ្នកគ្រូចាប់អារម្មណ៍នៅលើការធ្វើបទបង្ហាញរបស់គាត់ហើយមានសំណួរជាច្រើនប៉ុន្តែគាត់សូមអត់ឆ្លើយទាំងអស់ហើយគាត់ដោយសារពេលយើងរៀងខ្លីដែរជាងគាត់សូមជ្រើសរើសសំណួរមួយនៅក្នុងឆាកបកមួយដែលសួរដែរគ្រូណាចាមកអត់ឃើញអ្នកគ្រូដូចជាសំអាតអ្នកគ្រូឬក៏លោកគ្រូសួរថាតើការបញ្ចូល STEM ឬក៏ STEAM នៅក្នុងការអប់រំហ្នឹងវាមានឧបសគ្គអីខ្លះសម្រាប់ការបរៀន Yes, sir. I would say STEAM education is attractive for a lot of educators, but of course there are some challenges. For example, what to teach. There were 5 learning areas, right? STEM. So where is the entry point? Should I talk about science first or engineering and later? So that's the question always raised by the educators. អញ្ចឹងការបញ្ចូលការពិតទៅ STEM education ហ្នឹងគឺវាមានលក្ខណៈថាគួរឲ្យតាក់ទាញមែនទែនសម្រាប់គ្រូប៉ុន្តែក៏វានៅមានបញ្ហាប្រឈមឬក៏ឧបសគ្គមួយចំនួនដែរនៅក្នុងការដាក់បញ្ចូលនៅក្នុងការបរៀននឹងសម្រាប់
សម្រាប់ឧបសគ្គទី1គឺតកតងនឹងអ្វីដែលត្រូវបរៀនអញ្ចឹងនៅពេលដែលរៀបចំការបរៀនហ្នឹងជាធម្មតាគ្រូគាត់តែងតែចោទជាសំណួរសួរខ្លួនឯងថាតើគាត់គួរតែបរៀនអីគេមុនដោយសារតែនៅក្នុង STEM ហ្នឹងវាមានផ្នែកចំនួន5មាន STEAM ហ្នឹងអញ្ចឹងវាមានដល់5 6ហ្នឹងអញ្ចឹងដល់ពេលគាត់បរៀនគឺគាត់តែងតែ question ខ្លួនឯងថាតើគួរតែបរៀនតកតងនឹងមួយណាហើយមួយណាមុនអញ្ចឹងហ្នឹងក៏អាចជាបញ្ហាក្នុងការដាក់បញ្ចូលក្នុងការបរៀនដែរ So when we go back to see those references or researches, we find there's a new change, not only just talk about the subject areas, but we want to promote it to create some learning tasks. The STEM task already including this STEM, for example, the shadow. For example, the shadow already including about the making a shadow peppered, and also there are some problems you need to let the children to solve the problem. So use the problem, use the task as the core to start. And so that's the challenge for teacher. How can I find this task to let children engage in the activity? ហើយអ្វីដែលសំខាន់គឺបើសិនបើយើងគិតពីការបរៀនមុខវិជ្ជាជាគោលណាឧទាហរណ៍ថាមានមុខវិជ្ជាខ្មែរមុខវិជ្ជាចិត្តចលភាពឬក៏មុខវិជ្ជាសិក្សាសង្គមអីអញ្ចឹងគឺវាអាចរៀងពិបាកក្នុងការបញ្ចូល STEM ឬក៏ STEAM នៅក្នុងការបរៀននឹងប៉ុន្តែបើយើងព្យាយាមកុំធ្វើតាមមុខវិជ្ជាកុំផ្ដោតទៅលើការបញ្ចូលមុខវិជ្ជាវិញប៉ុន្តែយើងគិតទៅលើប្រធានបទជាគោលវិញឧទាហរណ៍ថាចង់ឲ្យកុមាររៀនតាក់ទងស្លឹកឈើប្រធានបទយើងតាក់ទងស្លឹកឈើឬក៏តាក់ទងនឹងស្រមោលអញ្ចឹងយើងគិតតែប្រធានបទនឹងមួយមកយើងអាចបំបែកវាទៅតាមផ្នែកនៃមុខវិជ្ជា STEM នឹងបានដែរស S នឹងវិទ្យាសាស្ត្រមានអីគេខ្លះត្រូវសកម្មភាពអីគេខ្លះបច្ចេកវិទ្យាមានអីគេខ្លះគណិតមានអីគេខ្លះអញ្ចឹងយើងបែកជា concept អញ្ចឹងហើយយើងស្វែងរកជាបញ្ហាដើម្បីឲ្យកុមារដោះវិញអញ្ចឹងយើងអាចបញ្ចូលSTEM ឬក៏ STEAM នៅក្នុងការបរៀនរបស់យើងបានហើយ Yes, generally there were two challenges, what to teach and how to teach. So today we show them some examples about using some meaningful tasks. For example, your community, understand your community, so children need to observe, to creating, and to representing. So that's a task, a meaningful task. ជាធម្មតាដល់ពេលដែលយើងបរៀនហ្នឹងគឺយើងត្រូវគិតទៅលើពីចំណុចធំគឺទី1តកតងនឹងអ្វីដែលយើងបរៀនអាចជាខ្លឹមសារបរៀនហ្នឹងហើយទី2គឺតកតងនឹងវិធីដែលយើងបរៀនថាតើយើងបរៀនដោយវិធីណាអញ្ចឹងដូចជាវិធីមួយហ្នឹងគឺឲ្យកុមារធ្វើការសង្កេតនៅក្នុងសហគមន៍អញ្ចឹងនៅពេលដែលទៅសហគមន៍កុមារហ្នឹងធ្វើការសង្កេតនៅពេលដែលគាត់សង្កេតហើយគឺគាត់យកអ្វីដែលគាត់យកសង្កេតហ្នឹងយកមកបង្កើតដល់ខ្លួនឯងអញ្ចឹងក្រោយពីបង្កើតហើយគឺគាត់អាចធ្វើការបង្ហាញស្នាដៃរបស់គាត់បានអញ្ចឹងហើយអានឹងវាអាចជាវិធីឬក៏ផ្លូវមានន័យថាដូចជាផ្លូវនៅក្នុងការរៀនគឺមានថាសង្កេតបង្កើតហើយមកធ្វើការបង្ហាញ Yes, so I type in the chat box to find some meaningful learning task. The task, the children will have the interest to solve the problem in the task. For example, the golden fish, right? The golden fish die, so they will have task to understand why. For example, you want to clean the table, so what kind of material you will use, or some of daily life tasks, but including the science concepts. You need to design the engineering-based material and to make it and solve the problem, to show people how you solve the problem. So those are the STEM of meaningful learning tasks in early years. អញ្ចឹងទៅគាត់បានវាយនៅក្នុងប្រអប់សារហ្នឹងគឺនៅពេលដែលយើងរៀបចំខ្លឹមសារឬក៏វិធីនៃការបរៀនហ្នឹងយើងត្រូវគិតពីកិច្ចការរៀនតកតងនឹង STEM ហ្នឹងដែលមានអត្ថន័យបំផុតសម្រាប់កុមារអ្វីដែលមានអត្ថន័យសម្រាប់កុមារគឺតកតងជាមួយនឹងជីវិតរបស់គាត់ដែលមានសប្តាហ៍ថ្ងៃតែម្ដងគឺមានថាអ្វីដែលពាក់ព័ន្ធជាមួយនឹងជីវិតរបស់គាត់ទៅណាអញ្ចឹងហើយវាមានអត្ថន័យហើយគឺគាត់ចង់រៀនទៀតដូចឧទាហរណ៍គាត់លើកមុនមកគឺតកតងនឹងការស្លាប់របស់ថៃខំអញ្ចឹងថាអានោះវាអាចថាអ្វីដែលកុមារអាចឃើញជាក់ស្ដែងអញ្ចឹងអ្វីដែលគាត់
តាក់ទងនឹងបទពិសោធន៍របស់គាត់អញ្ចឹងគឺគាត់អាចបង្កើតជាសំណួរហើយមិនត្រីស្លាប់តើធ្វើម៉េចដើម្បីដោះស្រាយកុំឲ្យមានត្រីស្លាប់បែបហ្នឹងអញ្ចឹងអានឹងទាំងអស់នោះវាពាក់ព័ន្ធជាមួយនឹងការបញ្ចូល STEM នៅក្នុង STEM និង STEAM នៅក្នុងការអប់រំ Yeah, so it's already answered to question, should we separately to teach STM or we should teach them in an integrated way. I support it to taught in an integrated way to including those multiple learning areas, but in a meaningful way, in a meaningful task. And one teacher asked about, or researcher asked a question about some evidence about how children's learning. I think there were some research paper to document children's learning. Yeah, if you like it, so later we can share some studies to talk about that. Okay, អញ្ចឹងមានអ្នកគ្រូមួយគាត់ចង់បង្ហាញពីតាក់ទងនឹងការស្រាវជ្រាវដែលតាក់ទងនឹង STEM ហ្នឹងក៏មានច្រើនណាស់ហើយប៉ុន្តែគាត់ថាគាត់នឹង share បន្ថែមតាក់ទងនឹងការបញ្ចូល STEM និងការអប់រំ STEM និង STEAM ក្នុងការអប់រំ So there are some questions. If I didn't read it, there are some questions about our earlier question. A formative assessment, we have done it. So this is, if the school wants to equip new teacher with knowledge for teaching young learners, what points could you recommend to start first and next? Please kindly help to list at least 5 to 10 points so that I can implement with my school. Yes, that's a question related to professional development. So how about the អញ្ចឹងតែមានអ្នកគ្រូម្នាក់គាត់សួរនៅក្នុងប្រអប់សារប្រហែលជាតាំងម៉ោង 3 ជាងគាត់សួរថាតើប្រសិនបើសាលាហ្នឹងចង់ដាក់គ្រូថ្មីដែលមានចំណេះដឹងតាក់ទងការបរៀន STEM ហ្នឹងតើអ្នកគ្រូដែលមានជាអនុសាសន៍អីគេខ្លះដើម្បីធ្វើការផ្លាស់ប្ដូរគ្រូឬក៏បន្ថែមគ្រូថ្មីដែលមានចំណេះដឹងតាក់ទងនឹង STEM ឬក៏ STEAM នឹងបានអញ្ចឹងគាត់មិញឆ្លើយតិចដែរអានឹងតាក់ទងនឹងការធ្វើ professional development ឬក៏ការអភិវឌ្ឍសមត្ថភាពរបស់គ្រូ Yeah, that's a good question to where to start. I would like to say with our experience, we conduct STEM education in 12 kindergarten. So what we prepare first is we encourage teacher to be brave. So that's the first, be brave. Don't be, some teachers say, I'm afraid that if I cannot answer the children's question because children always ask question. So don't be afraid is first to starting from be brave, be open. This is the first one. អញ្ចឹងឆ្លើយតបនឹងសំណួរមួយហ្នឹងគាត់សុំឆ្លើយថានឹងវាតាក់ទងនឹងការលើកទឹកចិត្តឲ្យគ្រូហ្នឹងមានភាពក្លាហានក៏ដូចជាការបើកចិត្តទូលាយក្នុងការលើកក្នុងការអបចូលការបរៀន STEM ឬក៏ STEAM នៅក្នុងការបរៀនកុមារហ្នឹងគឺនៅពេលដែលគ្រូខ្លះគឺគាត់អត់មានភាពក្លាហានក្នុងការបញ្ចូលលេខសារថាគាត់ខ្វះសមត្ថភាពអញ្ចឹងហើយគឺគាត់អត់ធ្វើតែម្ដងប៉ុន្តែបើសិនមកគាត់បើកចិត្តហើយមានភាពក្លាហានក្នុងការបញ្ចូលហ្នឹងគឺគាត់នឹងស្វែងរកមានថាស្វែងរកលើកសារជារៀនសូត្របន្ថែមហើយ Yeah, I quickly write 5 in the chat box. The first one is to be brave. The second one is equip the STEM knowledge. The teacher need to equip their knowledge concepts. For example, we want to teach them the leaves. We want to teach them the garden. We want to teach them the animals or teach about ourselves. The teacher should have the ability to equip their knowledge to find the resources, including book, internet, and their peers or some training. So that second one is STEM knowledge. ហើយសម្រាប់ចំណុចទី2គឺតាក់ទងនឹងការបដោះឬក៏បំពាក់ឲ្យគាត់នៅចំណេះដឹងទាំងអស់ហ្នឹងគឺអាចថា
ចំណេះដឹងដែលតកតងនឹងការបញ្ចូល STEM ហ្នឹងនៅក្នុងផ្នែកនីមួយៗឬក៏ប្រធានបទដែលចង់បញ្ចូលហ្នឹងវាឧទាហរណ៍តកតងនឹងចាត់ឬក៏សួនច្បារអីហ្នឹងគឺយើងបំពាក់ឲ្យគាត់ចេះមានថាបដោះបដាគាត់បន្ថែមក៏ដូចជាផ្ដល់នៅធនធានផ្សេងៗឲ្យគាត់អនុវត្ត Yes, the third one is support from the school. Our good experience that the principal support, the head teacher support as a community. So the teacher will be more positive to try and to use the new resources and to new teaching ways. ហើយចំណុចទី3គឺតកតងនឹងការគ្រប់គ្រងពីសាលារៀនក៏ដូចជាសហគមន៍អញ្ចឹងសាលារៀនសហគមន៍ហ្នឹងត្រូវដើរតួសំខាន់ក្នុងការគ្រប់គ្រងឲ្យគ្រូហ្នឹងមានន័យថាគាត់ប្រើប្រាស់ទៅលើអភិចំណេះដឹងថ្មីដែលទៅមាននឹងទោះបីថាគាត់អត់ទាន់ចេះអានឹងច្បាស់លាស់ប៉ុន្តែគាត់អាចរៀនសូត្របន្ថែមហើយបញ្ចេញឬក៏អនុវត្តអ្វីដែលថ្មីហ្នឹងនៅក្នុងសាលារៀនរបស់គាត់អញ្ចឹងនៅពេលដែលគាត់មានការគ្រប់គ្រងដល់ជាសម្ភារៈឬក៏លើកទឹកចិត្តឲ្យគាត់អនុវត្តហ្នឹងគឺគ្រូហ្នឹងគឺគាត់អាចរៀបចំអនុវត្តបានហើយ Yeah, our experience that the all classes, for example, you have the 3 to 4 years old classes. So if you have 2 classes, then you work together. The 2 class teachers, they can work together to share the resources. And other grade of teacher, if you have an opportunity, can share the STEM resources and such like the references books, to buy some STEM books, let them read. They can share with each other. So that means, and the principal is open mind, want to do it to support them. So there will be built up the kind of a STEM culture in the school. ហើយមួយទៀតគឺពួកគាត់អាចធ្វើការជាសម្ព័ន្ធបានឧទាហរណ៍ថាគ្រូនៅក្នុងកម្រិតមត្តេយ្យពី3ឆ្នាំអាចធ្វើការមួយ 4-5 ឆ្នាំដែរគឺមានថាគាត់ធ្វើតាជាមួយគ្រូដែលរៀននៅក្នុងកម្រិតដូចគាត់3ឆ្នាំទេគឺគ្រូទាំង 3-4 កម្រិតហ្នឹងគឺគាត់អាចធ្វើការជាមួយគ្នាដើម្បីផ្លាស់ប្ដូរបទពិសោធន៍គ្នាទៅវិញទៅមកហើយក៏ដូចជាផ្លាស់ប្ដូរធនធានគ្នាដែលមានហ្នឹងដើម្បីឲ្យធនធានដែលមានហ្នឹងសម្បូរបែបជាងមុនហើយអ្វីដែលសំខាន់គឺបើសិនមកគាត់ធ្វើការស្រាវជ្រាវទៅលើឯកសារឬក៏រៀនទៅលើសៀវភៅណាមួយគឺគាត់អាចចែករំលែកគ្នាបានហើយមួយទៀតគឺតាក់ទងនឹងយុវគឺគាត់ត្រូវមានការបើកចិត្តទៅលេងក្នុងការទទួលយកឬក៏នឹងលើកទឹកចិត្តទៅដល់បុគ្គលិក Yeah, the next one is support children. That means STEM learning is not like what we are in the secondary school to remember those difficult scientific language. STEM came from real life experience. So we need to let children to have the fundamental thinking and to understand them, to wait for them, let them to observe, to understand it, and later creating step by step. So that means we need to provide learning opportunity for children, let them to play, let them to explore. ហើយចំណុចដែលសំខាន់ហ្នឹងគឺការអនុវត្តផ្ទាល់ការលើកទឹកចិត្តកុមារឲ្យរៀនអញ្ចឹងពូចេះហើយគឺត្រូវការលើកទឹកចិត្តកុមារឲ្យគាត់រៀនតាមបែប STEM ហ្នឹងគឺដោយសារតែអាមុខវិជ្ជា STEM និង STEM ហ្នឹងគឺវាផ្សារភ្ជាប់ជាមួយនឹងបទពិសោធន៍ពិតនៅក្នុងជីវិតរបស់កុមារអញ្ចឹងហើយវាអាចជាអ្វីដែលអាចជាចំណុចមូលដ្ឋានដែលកុមារត្រូវរៀនដូចជាឲ្យកុមារធ្វើការសង្កេតហើយបន្ទាប់មកគាត់បង្កើតចំណេះដឹងដោយខ្លួនឯងនៅក្រោយពេលដែលគាត់បង្កើតការយល់ឃើញហើយគឺគាត់អាចបង្កើតជារបស់ឬក៏សម្ភារៈបានដោយខ្លួនឯងតែម្ដង So that means we need to give children opportunity. Last one is to link community. Now community means, like you said, the park or the city. When you live in the city, so you will have the market, right? You have a supermarket, then you have parking places, you have schools, you have the hospital. So there are some good STEM learning opportunity for children to understand how our life works. So there should be something I should understand or some problems I need to solve. So that's a good way to link with community and they will learn the new experience in the real life.
haiអ្វីដែលសំខាន់គឺការផ្ដល់ឱកាសឲ្យកុមារក្នុងការរៀនអញ្ចឹងដូចជាឲ្យកុមារនឹងទៅរៀនពីសហគមន៍ផ្ទាល់តែម្ដងដូចចោះតាមសហគមន៍ទៅមើលផ្សារទៅមើលសាលារៀនទៅទីក្រុងឬក៏មន្ទីរពេទ្យណាដែលមានដែលអ្វីទាំងអស់ហ្នឹងគឺជាអ្វីដែលមានស្រាប់នៅក្នុងជីវិតឬក៏នៅក្នុងសហគមន៍អញ្ចឹងនៅពេលហ្នឹងគឺកុមារគាត់ចាប់អារម្មណ៍ហើយអញ្ចឹងនៅពេលដែលកុមារចាប់អារម្មណ៍គាត់នឹងស្វែងរកថាវាមានបញ្ហាអីគេនៅក្នុងផ្នែកមួយហ្នឹងឧទាហរណ៍នៅតកតងនឹងទីពេទ្យគាត់មានបញ្ហាអីគេខ្លះនៅកន្លែងហ្នឹងអញ្ចឹងគឺគាត់សង្កេតមើលរកបញ្ហាហើយនឹងស្វែងរកពីដំណោះស្រាយក៏វិធីសាស្ត្រក្នុងការដោះស្រាយបញ្ហាហ្នឹង So one key word in our study we find, which is a critical important in our finding, we find children need time to refine. That means their design, after their design is not the final outcome. They need time to refine, to correct, or sometimes they make mistakes. So we need to let them to have opportunity to refine. Such like a product, you design a product, it takes time. And that's the beauty of the STEM, the children and the teacher. They try to design, trying to refine, try to apply it. អ្វីដែលសំខាន់គឺក៏ចំណុចដែលសំខាន់បំផុតនៅក្នុងបង្ហាញនោះគឺតកតង STEM ហ្នឹងគឺយើងការផ្ដល់ឱកាសឲ្យកុមារក្នុងការ design ឬក៏បង្កើតជាសម្ភារៈនឹងអញ្ចឹងមុននឹងគាត់ចេះបង្កើតហ្នឹងគឺគាត់នឹងធ្វើការសង្កេតមើលឬក៏កំណត់ទៅលើអ្វីដែលគាត់ចង់បង្កើតនឹងអញ្ចឹងគឺកំឡុងពេលហ្នឹងគឺគាត់កំពុងតែប្រមូលនៅចំណិតឬក៏ចំណេះដឹងផ្សេងៗដើម្បីបង្កើតហើយនៅក្នុងកំឡុងពេលហ្នឹងគឺគាត់មានបង្កើតជាកំហុសដែរអញ្ចឹងយើងអត់បាច់ចាំចាប់កំហុសគាត់ទេប៉ុន្តែជាយើងជាមនុស្សធំហ្នឹងឬក៏គ្រូហ្នឹងត្រូវចូលរួម support គាត់ឲ្យគាត់បង្កើតកំឡុងពេលហ្នឹងហើយវាអាចទាមទារពេលវេលាយូរដើម្បីឲ្យគាត់រៀនបាន Again, I would say, please, if you have questions, let us know. We will try to contact Dr. Annie in the future and come back to you with her responses if possible. So for today, I think we are going to conclude it now. Let me thank all the team members who have worked a lot and help us make this workshop successful. First of all, I would like to thank Dr. Annie for her time, support, and knowledge sharing in this workshop. Yeah, great team. Thank you so much. I enjoyed so much. អញ្ចឹងដោយសារយើងដល់ពេលឥឡូវគាត់សូមសរុបបញ្ចប់បន្តិចណាគ្រូហើយគាត់ថ្លែងអំណរគុណដល់វាគ្មិនយើងសម្រាប់ថ្ងៃនេះដែរក្នុងការធ្វើការចែករំលែកពីធានបទតទៅនឹង STEM ក្នុងការអប់រំកុមារតូច And I would like to thank Nick and Sokom and Yana for their support, translation, as well as the technical support from Yana. ជាងក៏អរគុណខ្ញុំហើយលោកគ្រូសខុមក៏ដូចជាកញ្ញាយ៉ាងណាដែលគាត់ជួយក្នុងការងារបច្ចេកទេសដែរ So once again, we thank Dr. Annie for making all this possible for us and hope to see you again in our next workshop next month. Please do not forget to give us your feedback. Thank you so much. Thank you so much. អញ្ចឹងអ្នកគ្រូនៅខែក្រោយក៏យើងមាន workshop មួយទៀតដែរអញ្ចឹងសូមអ្នកគ្រូកុំភ្លេចចូលរួមផងហើយសម្រាប់ព័ត៌មានបន្ថែមពួកខ្ញុំនឹងផ្ញើជូនពេលក្រោយសម្រាប់ពេលវេលាក៏ដូចជាថ្ងៃសិក្ខាសាលាបន្ត We look forward to see you in our next workshop and have a nice week ahead. Thank you. Thank you. អរគុណអ្នកគ្រូសម្រាប់ការចូលរួមសិក្ខាសាលាថ្ងៃនេះអញ្ចឹងសង្ឃឹមថាអ្នកគ្រូនឹងចូលរួមសិក្ខាសាលានៅពេលខាងមុខអរគុណច្រើនអ្នកគ្រូជំរាបលា